លពាទាំងឡាយមួយកិរិយាសាមកំនៅបកលជាអយៈអាចភិសេកាទេវតានៅចូលក្នុងទីដ៏សមគួរហើយដោយពាក្យជាគាថាយ៉ាងនេះថាពហុទេវៈមនោសាចាមេកលៀននិអចិន្ត័យងអាកាំងខមនាសោថានំទេវតានិងមនោទាំងឡាយជាច្រើនប្រាថ្នានៅសិរីសួស្តីបានកើនរកនៅមង្គលទាំងឡាយសូមព្រះអង្គទ្រង់ព្រះមេត្តាសម្ដែងប្រាំនៅមង្គលដ៏អន់ដំព្រះដ៏មានព្រះភាពសម្ដែងដល់ពាក្យទេវតាដោយពន្ធភាសិនជាគាថាយ៉ាងនេះថាអសេវនាចាពាលៀននាងបណ្ឌិតានាងចាសេវនាពោជាចពោជនយាននាងកិរិយាមិនសែមគមនៅបកលពាទាំងឡាយមួយកិរិយាសែមគមនៅបកលជាបណ្ឌិតទាំងឡាយមួយកិរិយាបោជាដល់បកលដែលគួរបោជាទាំងឡាយមួយទាំងបីនេះជាមង្គលដ៏អន់ដំបដិរោបតេសវាសោមេចិត្តកបញ្ញាថាអង្គសម្មតមេកិរិយាមិនសែមគមកលមតមេកិរិយានៅក្នុងប្រទេសដ៏សមគួរមួយភាវៈនៃបុគ្គលបានធ្វើបន្តងហើយក្នុងកាលមុនមួយកិរិយាដំកល់ខ្លួនដោយប្របីមួយទាំងបីនេះពាហុសេចាញ់ចសបាញ់ចវេនិយោចសសាកហេតោសភាសេតាចយាវាចាអេតាមមេកលមអរចម្រើនពរញាតិអ៊ំបងប្អូនឡើយយើងធម្មងយើងចាប់តាមតែម្ដងជាបឋមសូមនមស្ការក្រាបថ្វាយបង្គំព្រះគុណព្រះរតនត្រ័យដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាសព្វសកលទាំងពួងសូមថ្វាយបង្គំព្រះជាគ្រូព្រះភិក្ខុវជ្របញ្ញាសន្តិជាដែលជាគ្រូរបស់ខ្ញុំកណាជាគ្រូចារិកានិវត្តមនីរតនារាមដោយសេចក្តីគោរពបានពរញាតិញោមទាំងអស់គ្នាគ្រប់រូបអញ្ចឹងថ្ងៃនេះគឺថ្ងៃរហ័សណាយើងជួបគ្នារៀងរាល់ថ្ងៃរហ័សសិក្សាក្នុងមង្គលសូត្រអញ្ចឹងថ្ងៃនឹងថ្ងៃ14ខែស្រាបឆ្នាំកុលឯកសារពុទ្ធសករាជ2563ដែលត្រូវនៅថ្ងៃទី29ខែសីហាឆ្នាំ2019តើយើងរៀនកុលសូត្រហើយកុលសូត្ររបស់យើងហ្នឹងយើងយើងរបស់សប្តាហ៍យើងមានសំណួរប្រចាំសប្តាហ៍នេះគឺសប្តាហ៍ទី17សំណួរសប្តាហ៍មុនគឺសំណួរសប្តាហ៍ទី16អញ្ចឹងជើញញាតិញោមចូលរួមឆ្លើយម្នាក់មកសំណួរមកមាន4សំណួរ
បាទតញ៉ាំញ៉ាំណែតាមឆ្លើយមុនជើងសូមត្រូវឯកុំលោកម្ចាស់គ្រូសូមជម្រាបសួរបងប្អូនបងប្អូនប្រពន្ធគួយគួយទាំងអស់ខ្ញុំបកណ្ណាសូមឆ្លើយនៅសំណួរទី1តើមេដានិងបេដាមានន័យដូចម្ដេចមេដាប្រែថាជាស្ត្រីអ្នករាប់អានកូនហើយបេដាប្រែថាជាបុរសដែលរក្សាកូនដូច្នេះមេដាបេដាជាអ្នកដែលចិញ្ចឹមបីបាច់ថែរក្សាកូនប្រុសស្រីឆ្លងកាត់នូវឧបសគ្គជាច្រើនឥតកណ្ណីបានសង្កណាអោយបោក៏ស្វែងចំណាសូមមានតាខន្តីភ័យទោសកណាបាទហ្នឹងហើយតាសំឡូវទី2ម៉ែមានន័យដូចម្ដេចខ្លះពាក្យម៉ែម្ដងជើញនេះញោមម៉ែម៉ែជើញមែនម៉ែក៏បានដែរជើញទៅឲ្យទៅចេះឆ្លើយបានចេញញ៉ាំញ៉ាំមកចេះកុំឲ្យខាតពេលចេញតគ្នាមកញ៉ាំសក់ហួយអាចឆ្លើយបាននេះអាចឃើញញ៉ាំឆ្លើយនៅរ៉ានដល់វិញឡើងបងទៅដល់ញញោមបុផាអូនចាំបុផាកណាសូមក្រាបបាទខ្ញុំលោកចាស់ទូបាទខ្ញុំជម្រាបសួរអ្នកបងប្អូនបងប្អូនទាំងអស់សំរោទី2លោកចាស់ទូបាទតាម៉ែមានន័យដូចដូចម៉ែមានន័យយោតាមនេះទាំងអស់នោះចាស់ទៅទោហានិនីស្ត្រីចាស់គួរសុហតិនេះស្ត្រីមានចិត្តល្អជានេតីស្រីស្ត្រីជាអ្នកអត់កូនបានកើតមកតាមសេនតីស្ត្រីក្នុងស្ត្រីញាំកូនឲ្យត្រេកអរបងសេនតៃស្ត្រីអ្នកចិញ្ចឹមបីបាច់ថែរក្សាកូនលោកចាស់រួមបាទណាសូមក្រាបបង្គំអរគុណណាស់លោកចាស់រួមក្រាបបង្គំលីតាញាតញោមតញោមគុណមួយសូមណាត់សកាលោកម្ចាស់គ្រូសូមគោរពមិត្តមិត្តធម៌ទាំងអស់គ្នាក្នុងក្រុមផងនិងក្នុងសង្គម Facebook ផងតើសេចក្តីគ្រប់គ្រងអានទាំងអស់គ្នាចា៎អើយសំណួរទី3តើមេដាបៃតាមានគុណដូចម្ដេចខ្លះដោយសង្ខេបកញ្ញាអឺមេដាបៃតាមានគុណ8យ៉ាងដោយសង្ខេប1លោកប្រាថ្នានឹងមានកូន2លោកប្រាថ្នានឹងឲ្យកំណើតកូន3ជាអ្នកចិញ្ចឹម
រក្សាកូន4លោកជាអ្នកបង្ហាញលោកនេះដល់កូន5អនន្តគុណរាប់មិនបានមានគុណរាប់ប្រមាណមិនបាន6អនេកបគុណ7អសមគុណឥតមានអ្វីប្រៀបផ្ទឹមបានឡើយ8អបអបបរិមាណគុណគុណប្រមាណមិនបានដូចជាមហាសមុទ្រអញ្ចឹងលោកម្ចាស់គ្រូសូមនមស្ការលាសូមគ្រប់ទីទាំងអស់គ្នាចាប់ទានសំណួរចុងក្រោយគណៈសង្គមគណៈសំភូអឺគណៈសំឆ្លើយសំណួរចុងក្រោយការតបគុណដែលព្រះសម្មាសម្ពុទ្ធទ្រង់សរសើរមានការតបគុណដល់ព្រះធម៌ដឹកនាំលោកឲ្យមានសទ្ធាដឹកនាំលោកឲ្យមានសិលដឹកនាំលោកឲ្យមានឲ្យបរិច្ចាគទានដឹកនាំលោកឲ្យមានបញ្ញាឲ្យមានបញ្ញាការតបគុណមាន2យ៉ាងខណៈ1ខណៈដែលលោកនៅមានជីវិត2ខណៈពេលដែលលោកស្លាប់ទៅ1ខណៈពេលដែលលោកនៅមានជីវិតទំនុកបំរុងដល់ស្ថាន6យ៉ាងត្រូវចិញ្ចឹមបីបាច់ថែរក្សាឲ្យបានល្អ2ត្រូវជួយធ្វើការងាររបស់គាត់3ត្រូវគោរពជឿស្ដាប់ពាក្យរបស់គាត់4ត្រូវរក្សាកេរ្តិ៍ឈ្មោះនិងកិត្តិយសវង្សត្រកូលឲ្យបានល្អ5ត្រូវថែរក្សាទ្រព្យសម្បត្តិរបស់គាត់ទុក6ត្រូវចេះស្រឡាញ់រវាងបងប្អូន2ខណៈពេលលោកស្លាប់ទៅត្រូវទំនុកបំរុងដោយស្ថាន5យ៉ាងត្រូវចាត់ចែង1ត្រូវចាត់ចែងពិធីបុណ្យបូជាសព2ត្រូវធ្វើតក្កណានុប្បទានឧទ្ទិសកុសលជូនគាត់3ត្រូវថែរក្សាទ្រព្យសម្បត្តិរបស់គាត់ទុក4ត្រូវថែរក្សាវង្សត្រកូលឲ្យបានល្អបើគាត់មានសទ្ធាមានសិលជាដើម5ត្រូវចេះស្រឡាញ់បងប្អូនណាបញ្ញុំនេះលោកម្ចាស់ណ៎ណ៎បាទចឹងប៉ណ្ណឹងចាស់ថ្មអាបាច់បន្ថែមទេណ៎ណាតោះញាតិញោមតោះមេរៀនយើងទៅទៀតដឹកប៉ណ្ណឹងញោមឆ្ងល់អីអាចសួរបានប៉ុន្តែមេរៀននេះសតើតតងនឹងកូនកូនណាណាអញ្ចឹងមេរៀនបន្តយើងសិក្សាអំពីអង្គលសូត្រដែលហ្នឹងយើងបន្តបញ្ចប់បន្តិចអត់តានចាប់សព្ទាមុនណាហើយយើងនឹងយប់នេះយើងនឹងចូលពីបតតេរសសង្ឃហោសង្គ្រោះបុត្រនិងភរិយានិងវិធីរបៀបចាំវិញព្រោះនេះក៏បីដឹងដែរបើយើងដើម្បីទទួលលទ្ធផលឲ្យកូនរបស់យើងនឹងជាមនុស្សបែបណាទាំងអស់នេះយើងឃើញកូនមានស្អីខ្លះហើយមេដាបិតាហ្នឹងកូនត្រូវទំនុកបំរុងយ៉ាងម៉េចយ៉ាងម៉េចញាតិញោមស្ដាប់ទៅឃើញចំណុច
ដែលកូនកតាបកិច្ចដែលកូនអាចធ្វើចឹងបានតើដល់កូននឹងយល់ដឹងអញ្ចឹងដើម្បីឲ្យកូននឹងយល់ដឹងតើយើងជាបុកម្ដាយយើងត្រូវត្រៀមខ្លួនធ្វើយ៉ាងម៉េចឲ្យល្អនឹងក្នុងមង្គលបន្ទាប់នៅក្នុងបតសោតបិដកលេខ44នំព័រ85ពីព្រះអង្គសម្ដែងពីកតា5ដែលមេតាបិតាចង់បានបុតនៅក្នុងត្រកូលឬក៏យ៉ាងនិយាយឲ្យស្រួលស្ដាប់ថាចង់បង្កើតកូននឹងឯងចង់ឲ្យមានកូនការគិតរបស់មនុស្សខុសៗគ្នាហ្នឹងហើយមិនថាមនុស្សម្នាក់មានទាំង5ហ្នឹងទេប៉ុន្តែព្រះអង្គសម្ដែងថាកំណត់របស់មេតាបិតាតែងតែមានចំណុចទាំង5នឹងអាចណាមួយឬក៏នៅក្នុងចំណោមនឹងព្រះអង្គសម្ដែងដោយសរុបទី1តតាវៀនណូករេសតិកូនដែលយើងចិញ្ចឹមនឹងចិញ្ចឹមយើងវិញហ្នឹងហើយអញ្ចឹងក៏មានទំនុកចិត្តដែរមានការព្រួយបារម្ភឯកោគិតថាតិចទៅចាស់ទៅអាត្មាក៏ធ្លាប់គិតដែរកន្លែងហ្នឹងណាអ្នកញោមអ្នកមានកូនអញ្ចឹងទៅគេគិតថាតិចបួសចាស់ទៅអត់សឹកអត់មានកូនអត់មានអីគេបានណាមើលថែចាស់ទៅខ្លាប់គិតតែប៉ុន្តែឃើញញាតិញោមដែលមានកូនហ្នឹងមិនប្រកាសថាមានកូនមើលឯណាអ្នកខ្លះអាយុ70ហើយនៅធ្វើការចាំកូនទៀតមកមើលចៅថែមទៀតអញ្ចឹងហើយដល់ខ្លះក៏បានល្អមកកូនក៏ជួយទៅតែតម្រង់តែបានសាងសមត្ថភាពឲ្យកូនជួយនឹងត្រូវពិបាកពិបាកខ្លាំងមែនទែនហើយលទ្ធផលដែលទទួលបានជាងការប្រឹងលំបាកខ្លាំងដើម្បីកូនតែលទ្ធផលដែលទទួលបានជាងការអត់ល្អដូចអ្វីដែលយើងរំពឹងទុកក៏អាចតាមបានចឹងហើយយើងរំពឹងមិនបានទេសំខាន់គឺខ្លួនឯងហើយតែមានបនអត់កូនក៏រស់ស្រួលដែរតែបើថាអត់អះមានបនអត់កូនក៏បានដែរតែបើថាអត់បនវិញមានកូន10នៅព្រះអង្គសំដែងថាមានកូនច្រើនណាស់ក៏មិនស្មើនឹងឈើច្រត់មួយផងណាឈើច្រត់មួយអាចច្រត់ដើរទៅលិចទៅកាទៅជើងទៅត្បូងបានតែកូនប្រចាំគ្នាម៉ែណាក៏មើលម៉ែមួយម្រុះកូនម្នាក់កូន10អ្នកចាំម៉ែមួយម្នាក់មិនរស់ពឹងលើបនតែកិច្ចចាំងវានៅករិសតិបននឹងជួយបត់នឹងជួយធ្វើកិច្ចការងារយើងនឹងការរំពឹងទុករបស់ម្ដាយណាកើតកូនមកជួយចំណុះដៃជើងអីចឹងទៅអីនឹងការរំពឹងទុកប៉ុន្តែដើម្បីឲ្យចំណុះបានតើតែយើងបរៀនគាត់ប្រអប់បរៀនទេចំនួនមិនបានហ្នឹងតែព្រោះអង្រៀនទៅអ្នកញោមតូចតូចមុំមុំអីកុំឲ្យសនុកពេកហ្នឹងអាត្មាធ្លាប់ឆ្លងកាត់ជាកូនហ្នឹងដឹងហើយអ្នកញោមប៉ះមិនចូលបានស្រួលបានទេម៉ោង3ម៉ោង4គេទៅសម្រេចសម្រាប់មិនចូលបានថ្ងៃទេក៏តែប្រាប់តែកុំឲ្យថ្ងៃរះចាំងគូតខែស្រែឡើងហ្នឹងម៉ោង3ម៉ោង4ភ្ញាក់ឯង
មិនតាន់បានបរិភពមុនធ្វើការគាត់ថាឲ្យធ្វើការមុនចាំហូបក្រោយអញ្ចឹងបង្រៀនមនុស្សឲ្យចេះធ្វើការជួយដាំបាយដាំទឹកអី10ឆ្នាំអីហ្នឹងឲ្យចេះទៅខ្លះ8 9 10តាន់ចេះដាំបាយហ៎អញ្ចឹងអ្វីដែលយើងរំពឹងទុកតើដែលយើងធ្វើវាទី3កុលវង្សាលចរាងភេតេវងតកូលនឹងឋិតនៅយូបានឹងការរំពឹងទុករបស់យើងទៀតហើយនឹងចង់បានកូនហ្នឹងដូចគេថាកែងលោស្លាប់ទៅវាអត់មានអីបន្តចឹងទៅកែងអ្នកខ្លះអត់មានកូនមានអីភ័យទៅយកកូនគេមិនចាំមិនអត់ក៏អត់ទៅនឹងរឿងធម្មជាតិហ្នឹងហើយទៅភ័យអីរឿងមរតកប៉ុន្តែនេះគាត់តែជាកំណត់តែបើសំដែងទៅលើទៅលើអ្នកដែលអត់មានក៏កំភ័យអីកុំទៅគិតរឿងស្លាប់ទៅនឹងមិនមិនទៅប្រសម្បត្តិនឹងសំខាន់នៅរស់ហ្នឹងប្រើវាជាប្រយោជន៍ទៅទី4ទាយាចੰបដិបច្ចតិបត់ប្រតិបត្តិទទួលយកមរតកហ្នឹងគឺអ្នកដែលទទួលមរតកហ្នឹងគឺបត់របស់យើងនឹងការរំពឹងទុករបស់យើងវិញដងវាមានការស្លាប់មិនអីខំប្រឹងរហត់នឿយកែងលោអត់អ្នកទទួលទៅទៀតភ័យជាការព្រួយបារម្ភរបស់មនុស្សយើងអត្តវិបណៈពេតាណតិកណានុបទេសតិយ៉ាងទៀតបត់នឹងឧទ្ទិសតិកណាទានដល់បត់នឹងទិញតកណាទៀនឲ្យដល់យើងណាដាក់យើងមួយទៀតពាក្យហ្នឹងឆ្កោដល់យើងដល់ធ្វើមរណកាលទៅខាងកាន់លោកខាងមុខហ្នឹងរៀនឲ្យគាត់យល់ដឹងដែរកន្លែងហ្នឹងដូចស្មាតបាត់លើអញ្ចឹងគឺការរំពឹងទុកប៉ុន្តែត្រូវបង្រៀនគាត់ដែរហ្នឹងហើយយល់ដឹងប៉ុន្តែសម័យកាលមួយទៅសម័យកាលមួយប្រែប្រួលអញ្ចឹងទៅណាញាតិញោមងាយមូលបានកូនទៅវត្តនឹងទៀតណាញាតិញោមហើយខ្លះនឹងខ្លួនឯងដែលទៅទៅទៀតហ្នឹងអញ្ចឹងហើយពិបាកដែរញាតិញោមជីវិតយើងមើលមិនទៀងអញ្ចឹងបានស្មាប្រាប់ថាអាចប្រាប់បានបើទៅវត្តក៏បានក៏ប្រាប់ទៅបាទថាទាញគាត់ទៅវត្តបានមុនលោកប្រឆាំងប្រទេសមកពេលទៅប្រាប់គាត់ឲ្យយល់ទាញខ្ញុំកំពឹងថាបនយើងគ្រប់គ្រាន់មកយើងមិនសូវបានឱកាសធ្វើបនទៅទៀតដាច់ខ្យល់ផឹងទៅទៅណាជីវិតវត្តទាញអញ្ចឹងអ្វីដែលយើងអាចការពារបានយើងនៅជាប់អសន្តានចិត្តធ្លាប់រៀនធម៌ធ្លាប់ស្ដាប់យល់ដឹងពីចំណុចទាំងអស់ហ្នឹងបានកូនបានអីទៅទៅជួនកាលវាអាចកុសលហ្នឹងជួយញ៉ាំងពីបាក់កបិសន្ធិបើយើងដែលផ្លាំងផ្លត់កតិទៅនឹងឲ្យត្រឡប់មកវិញជាការការពារព្រោះពុទ្ធចំណែងហ្នឹងថាការទៅកើតនៅក្នុងអបាយភូមិហ្នឹងវាមិនងាយចេញមកងាយញាតិញោមវាមិនងាយមានម្យ៉ាងគឺអត់ងាយនៅឃើញបុណ្យហើយវាគ្មានអ្នកឧទ្ទិសបុណ្យឲ្យទៀតហើយចង្ការអត់បានយល់បុណ្យនឹងជាស្អីទៅទៀតទៅងាយទេញាតិញោមរកប្រៀបដូចដើរខ្វាក់100ឆ្នាំក្រោយម្ដងឲ្យចូលក្នុងកងដូចគ្នាអញ្ចឹងអ្នកប្រកាសបាយភូមិនឹងមិនងាយដូចដើរខ្វាក់ភ្នែកនៅក្នុងមហាសមុទ្រ
ហើយងើបឲ្យចូលកងហ្នឹងអ្នកដែលធ្លាក់ទៅហ្នឹងហើយងាយងើបមកវិញគឺមិនងាយតែយើងមានពូជឺបនអីខ្លះទៅហើយក៏សារហ្នឹងស្រាលស្រាលមកដោយក៏បាត់ទៅមីសាអីហ្នឹងកម្មហ្នឹងស្រាលមកហើយហ្នឹងហើយប៉ុន្តែយើងមើលអស់ច្រើនពុទ្ធណាស់ណាហើយគាត់មិនធ្លាក់នរុណាប្រែទេខ្ញុំត្រឹមតែប្រែទេមិនដល់នរុទេប៉ុន្តែអត់មានណាទៅឲ្យសោះអត់មានអ្នកយល់បានពុទ្ធសំដែងថានោះនៅសាមណគោតមមានញាតអ្នកឯងក៏បានពុទ្ធមិសានោះនឹងទៅឲ្យមិនចឹងនឹកឃើញបនហើយឲ្យបនជួយអត់បានទៀតតើមានអ្នកទេអ្នកអីចឹងតើនេះជាកម្មផលបាបធម្មជាតិមិនពុទ្ធអ្នកដាក់ប្រណកម្មអីទេមកពីអំពើរបស់យើងអ្នកសន្សំជាស្រ័យញាតិញោមចេះតែសអកងមិនចឹងអញ្ចឹងបានបរៀនហ្នឹងមកទឹកព្រៀនទៅមកដងក៏មានមែនសាងបរិញ្ញាញោមអង្គការអញ្ចឹងមកបន្តទៅទៀតដើម្បីខ្លាយជាកូនល្អនិយាយពីកូនណាទី1គឺត្រូវតាំងចិត្តសិក្សារៀនសូត្រឲ្យបានចេះដឹងនឹងអញ្ចឹងទី2ជួយកិច្ចការងារនេះដាក់បាយបានល្អអញ្ចឹងហើយនឹងជាកូនល្អនឹងអ្នកមានកូនណាណានិយាយពីរឿងកូនអាត្មាអត់កូននេះប៉ុន្តែឆ្លៀតក្នុងឱកាសហ្នឹងក៏ផ្ដាំផ្ញើញោមញោមមកហើយអ្នករៀនធរជាមួយអាត្មាទាំងអស់ក្នុង Facebook អីណាអាត្មាអត់មានកូនចៅទេបើថ្ងៃណាមួយអាត្មាសឹកទៅអីជីវិតទាំងឯងណាញាតិញោមអាចឆ្លាប់គ្រប់ពេលវេលាបានផ្ញើមកវិញលោផ្លត់កតិទៅມັນកន្លែងມັນល្អអីញាតិញោមបានធ្វើទៀនធ្វើអីទឹះបត់ឲ្យអាត្មាផងណាហ្នឹងហើយផ្ដាំផ្ញើញាតិញោមគ្រប់គ្នាទាំងអស់អ្នកមើលក្នុង live ក្តីអ្នកនៅក្នុងបន្ទប់នេះក្តីបានទេញាតិញោមផ្ដាំផ្ញើបានទេកដាស្វាក្រាបានចូលលោកចាស់គ្រូបាទណាមានតែសំពឹងបនលោកចាស់គ្រូទឹកបនមិនស្មានអត់មានកូនចៅហ្នឹងតែញាតញោមហ្នឹងឯងកណាមិនចុះទៅដល់អរិយធម៌ខ្ញុំតាំងថាលោកចាស់គ្រូវត្តវន្តខ្ញុំកដាឬក៏ខ្ញុំកដាទៅមុនលោកចាស់គ្រូអញ្ចឹងបើថាអូនណាបងថាពឹងបនលោកចាស់គ្រូលោកចាស់គ្រូតាជួយបាទលោកចាក់រូមានស្វាមីកាមកពេលទៅដេញទៀងអំប្រួយបតីលោកចាក់រូបនរសាប្រមាណលោកចាក់អូណាស់ស្ដាប់ឈប់ស្ដាប់ឈប់ខ្ញុំមានមិនស្គាល់លោកចាក់រូបានតាទៀងអឺនឹងប៉ុន្តែសង្ខារធរទាំងឡាយមិនទៀងមិនដឹងថាកូនសេះទៅមុនឬក៏លោកម្ចាស់គ្រូទៅមុនវាអត់ទៀងអញ្ចឹងលោកម្ចាស់អញ្ចឹងឥឡូវឱកាសនេះក៏ណាក៏សូមប្រគេនបងលោកម្ចាស់គ្រូផងទៀង
តាមណាននេកាបំពេញបុណ្យទានសិនដីល្អនឹងជូនអ្នកម្ដាយទៅធ្វើបុណ្យសេងសេងនៃការឲ្យទានគ្រប់យ៉ាងនៃបុណ្យកុសលទាំងឡាយទាំងពួងដែលបានបំពេញហើយគ្រប់យ៉ាងសូមលោកប្រគេនលោកម្ចាស់គ្រូនិងមិត្តសប្បុរសទាំងអស់ក្នុងក្រុមទាំងអស់គ្នាផងទានសូមទៅចំណែកបុណ្យកុសលណាដែលកណាបានបំពេញហើយសពយ៉ាងសូមលោកម្ចាស់គ្រូបានចំណែកបុណ្យកុសលនោះផងជាចំណែកបុណ្យកុសលជាចេនការរួចចាក់ទុកលោកម្ចាស់គ្រូនិងមិត្តទាំងអស់ក្នុងក្រុមសូមអនុមោទនាសូមអរគុណសូមអនុមោទនាសូមអរគុណអរគុណអនុមោទនាជាចេនការរួចចាក់ទុកផងអង្គអស់គ្នាសូមអនុមោទនាសូមសម្បត្តិការងារសាទុកសាទុកណាស់ហើយចា៎គណៈប្រទេសទៅលោកម្ចាស់គ្រូក៏ត្រូវយ៉ាងណាគណៈនិយាយសម្រាប់តាប្រទេសណាលោកម្ចាស់គ្រូអត់អីទេមិនទេលោកម្ចាស់គ្រូគង់វិជនណានៃមានតកណាសង្ឃឹមបុណ្យលោកម្ចាស់គ្រូអត់អីទេបាន5ផ្ញើញាតិញោមហើយចឹងបន្តទៅទៀតញាតិញោមណាហ្នឹងហើយអឺញោមកណ្ដាបិទញើតវិញផងញោមថ្មបន្តទៀតហ្នឹងហើយកណ្ដាផ្ដាំផ្ញើសង្ឃឹមលើញាតិញោមហ្នឹងចឹងបន្តទៅទៀតទៅដើម្បីខ្លាចជាកូនល្អមិនដឹងគឺតាំងចិត្តសិក្សារៀនសូត្រឲ្យបានចេះដឹងជួយកិច្ចការងារមេដាបេដាបានល្អនឹងប៉ុណ្ណឹងមេដាបេដាសប្បាយចិត្តហើយកូនល្អអីទី3អាតម្កល់តម្កាងវងតកូលហ្នឹងក៏បានល្អកុំឲ្យគេមើលងាយគេដៀលពូចណាខ្លះហ្នឹងហើយអញ្ចឹងបាត់ដែរប្រយ័ត្នប្រយែងទី3អាទី4ហ្នឹងគេថាប្រព្រឹត្តខ្លួនឲ្យបានល្អសមជាអ្នកទទួលមរតកហ្នឹងធ្វើបាច់ឲ្យសមរម្យប្រឹងប្រែងរកការងារមកចាំដៃល្អហើយយើងកុំបំផ្លាញណាចែកស្រែអស់ស្រែចែកផ្ទះអស់ផ្ទះចែកឡានអស់ឡានហ្នឹងហើយហ្នឹងក៏មិនសមគួរទេហ្នឹងហើយត្រូវគាត់វិញមកញោមហើយនេះត្រូវតបគុណគាត់វិញហ្នឹងហើយទៅតបគុណគាត់វិញព្រោះជីវិតយើងរស់បានដោយសារលោកទាំងទ្វេលោកទាំងពីរអញ្ចឹងត្រូវតែតបគុណមិនមែនសងគុណទេណាតបគុណបីដកក៏សំដែងពីប្រើពាក្យតបតែលោកអត់ប្រើពាក្យសងទេព្រោះសងមានន័យថាធ្វើអីឲ្យរួចឬក៏ស្មាននឹងអាចស្តបមានន័យច្រើនយ៉ាងស្មានចាំមកអីជាដើមមែនតើទី6នាំមេដាបេដាទៅវត្តណាប់ធោះធ្វើអំពើល្អឲ្យផ្សេងផ្សេងទៅនឹងវាអាចធ្វើបាន
ដូចញោមជូនប៉ុនមិញអញ្ចឹងខ្ញុំខុនមួយជូនម៉ែជូនអីទៅវត្តអញ្ចឹងទៅបានស្ដាប់ធម៌យើងពួកយើងខ្ញុំថាយើងចេះធម៌ប្រាប់គាត់កាលហ្នឹងគាត់អត់ស្ដាប់យើងទេទៅវត្តទៅអីទៅលោកសំដែងធម៌ឬក៏ស្ដាប់ធម៌តាមវិទ្យុតាម Facebook អីអញ្ចឹងទៅកាលគាត់អាចស្ដាប់ជាងយើងនិយាយគាត់ស្ដាប់ហើយមួយទៀតគឺត្រូវមើលថែលោកនៅពេលដែលមានជំងឺហ្នឹងមានជំងឺត្រូវជួយមើលត្រូវចេះថែរក្សាទឹកចិត្តគាត់ទឹកចិត្តលោកកុំឲ្យលោកខ្វល់នឹងពិបាកចិត្តហ្នឹងអញ្ចឹងដើម្បីឲ្យផ្លូវចិត្តនឹងល្អធ្វើម៉េចកុំឲ្យគាត់ពិបាកហ្នឹងហើយវិធីមួយទៀតគឺម្យ៉ាងគឺខ្លួនឯងកុំធ្វើរឿងណាដែលខុសឆ្គងឲ្យគាត់ពិបាកហើយម្យ៉ាងទៀតគឺប្រាប់និងណែនាំគាត់ឲ្យគាត់មានដំណឹងផ្លូវចិត្តរបស់ខ្លួនឯងថ្ងៃតែគាត់មានដំណឹងផ្លូវចិត្តខ្លួនឯងហើយគាត់ឡើងសើខ្វល់ហើយតែបើថាដំណឹងចិត្តគឺតាមរយៈនៃការយល់ធម៌ហ្នឹងណាតែបើអត់យល់ធម៌ទេយើងល្អប៉ុណ្ណាជាងការនៅគាត់ល្អអញ្ចឹងហើយល្អយូរយូរទៅមើលមនុស្សចាស់មិនស្រួលទេញ៉ាំខ្ញុំចាស់ចាស់កាន់តែចាស់កាន់ដូចមន្តេះកាន់តែចាស់កាន់តែហឹលអញ្ចឹងណាពេលខ្លះយើងពិបាកនឹងការកើតអកុសលជាមួយមនុស្សចាស់តែបើយើងដឹកនាំគាត់ឲ្យគាត់មានសុខភាពផ្លូវចិត្តល្អដោយការយល់ដឹងដូចវិធីដែលថ្មលើពីសម្បត្តិមុនអញ្ចឹងនឹងគាត់រឹងមាំខ្លួនគាត់នឹងល្អយើងមិនសូវបាក់ថែរក្សាផ្លូវចិត្តគាត់ទេទី9ត្រូវថែរក្សាទ្រព្យសម្បត្តិផងរក្សាចិត្តផងហ្នឹងហើយទាំងទ្រព្យទាំងចិត្តទី10ទើសសល់ជូនគាត់ដូចបានលើកមិនអញ្ចឹងទាំងអស់ហ្នឹងចាត់ទុកថាជាកូនល្អហើយបន្តទៅសក្ការៈដែលកូនត្រូវធ្វើចំពោះលោកទាំងពីរហ្នឹងមាន10យ៉ាងនឹងមានអីខ្លះអនឹងគ្រឿងបរិភោគគឺបាយទឹកនំចំណីទាំងអស់ហ្នឹងតាណឹងផ្លែឈើវត្ថុសម្ពុតសម្ពុតស្លៀកនឹងពុតលៀកណប់នឹងតាមដែលគាត់ត្រូវការទៅនឹងហើយសច្ចណឹងជូនទីសម្រាប់កលែងកេងនឹងឲ្យបានស្រួលបួលឧឆាតំណាងដោះក្អែមជូនគាត់អាអ្នកហាយណាំងងូតទឹកក្តៅទឹកត្រជាក់អញ្ចឹងទៅប៉ាតៈធោអណាំងលាងជើងជូនគាត់ណាណែលៀងជើងជូនគាត់ទៅតេឡៈមក្ខណាំងលៀបប្រេងជូនគាត់អ្នកថ្មដែលជូតលោតអញ្ចឹងជូនគាត់ហើយប្រេមន្តណាំងចបាច់គូរឹតអីជាដាមទាំងទៅហ្នឹងពេលទៅគាត់ឈឺបបាក់ដែរកន្លែងហ្នឹងអាត្មាធ្លាប់នៅពីក្មេងហ្នឹងលោញោមអាត្មាគាត់
ឬដៃជើងជើងរហូតចុករហូតអាត្មាគក់ច្បាច់ជន់គក់ច្បាច់ជន់ពេលខ្លះធុញតែហ្នឹងគាត់ប្រាហ្នឹងអញ្ចឹងពេលខ្លះមិនជាបន់នេះទេនេះសាមហ៊ានប្រកែកយើធ្វើទៅហើយតម្លាប់ពេលខ្លះគក់ច្បាច់ហ្នឹងតែឲ្យគេគក់ឲ្យច្បាច់ហ្នឹងត្រឡប់ហ្នឹងតម្លាប់ហ្មងបើមិនបានឈឺតែទួយបំបានគេគក់ច្បាច់ឲ្យនឹងនិយាយពេលມັນស្រួលក្នុងខ្លួនហ្មងហ្នឹងចឹងពេលខ្លះញាតិញោមជាពុកម្ដាយក៏មើលដែរពេលខ្លះប្រាមួយម៉ោងពីរម៉ោងអីពេលខ្លះអាចធុញទ្រាន់ដែរណាកូនកូនអាត្មាធ្លាប់ធ្វើជាកូនអាត្មាដឹងធុញក្នុងចិត្តគាត់អង្គុយមួយម៉ោងពីរម៉ោងអង្គុយផងគក់ផងច្បាច់ផងទី10ហ្នឹងសម្ភារណังគឺដកអវយវៈមានម្រាមដៃម្រាមអីចឹងទៅហ្នឹងតាមវិធីដែលយើងអាចជួយគាត់បានសម្រាប់ពេលដែលគាត់មានជំងឺហ្នឹងចឹងហើយនឹងចឹងហើយរឿងមិត្តក៏បន្ទុកកៃហើយហើយជាអ្នកយកគ្រាប់ស្ដាប់ហើយរឿងនឹងរឿងតោងនឹងបាបកម្មផងតែតោងមិត្តបន្ទុកកៈនឹងជាអ្នកទ្រុសិលមិនមានសទ្ធាទេហើយដល់មេតាបេតានឹងជាសោតតាមបណ្ដបុគ្គលនឹងនឹងរឿងរ៉ាវនឹងតតងនឹងចំនួនទៅតាមទូកនោះហើយមាតាបិតានឹងក៏មានតែកូនមួយនៅក្នុងក្រុមគ្រួសារនឹងហើយទ្រពនឹងក៏ច្រើនហើយប៉ុន្តែកូននឹងជំនះចង់ទៅរស់ស៊ីមិនអត់ទ្រពទេណាមិនជំនះហើយម្ដាយប្រាប់ថាសមុទ្រនឹងមិនទៅរស់ស៊ីអីមានទោសច្រើនណាស់រត់លោកអីផ្សេងផ្សេងហើយកូនឯងមានតែមួយទៀតបើកូនឯងមានបញ្ហាទៅមិនដឹងម៉ែធ្វើម៉េចឯកូននឹងជិះញែងស្ដាប់នោះដល់រៀបកវិចបងវិចទៅធ្វើការរស់ស៊ីម៉ែញែងស្ដាប់នឹងម៉ែចាប់កញ្ឆក់ដៃខ្ញុំទៅអីម៉ែនឹងក្បួចដៃជាប់ហើយក៏រលាស់ដើម្បីរលាស់ក្នុងកោណងខឹងហ្នឹងណាហ្នឹងហើយរលាស់ចេញពីដៃហ្នឹងទៅម្ដាយហ្នឹងក៏ដួលចឹងទៅហើយក៏បានធ្វើដំណើរនឹងទៅដំណើរនៅតាមសមុទ្រហ្នឹងសមុទ្រញាតញោមដឹងហើយវាធំជិះអស់រយៈពេល7ថ្ងៃដល់ថ្ងៃទី7ហ្នឹងទូកហ្នឹងអត់មិនអស់ប្រេងអស់អីទេលែងទៅមកងឿងនៅហ្នឹងហើយມັນກໍາລັງຕົນຫນ້າຕໍ່ສາຢ່າឆ្ងល់ຈັ່ງໃດກໍມີແນະນຳສំເປືນັ້ນປະທຽນສំເປືນັ້ນគេຖ້າປະຫານຈະໄປມັນກູໃນສງຽມບາງເປືថ្ងៃຕະຫມົກລະຫົດថ្ងៃນັ້ນກໍມັນຈົ່ງກໍບານຈັບຊື່ເຮັດວ່າຖ້າມີມະນຸດກາກິນໃດນັ້ນນັ້ນຈັບຊ្នោតຈື່ເຮັດមនុស្សការគណីច
ចាប់លើកទី1ធ្លាក់ដល់ដៃមិត្តវុណ្ណកៈចំមនុស្សកាគិណីបកាយទៅខ្ញុំមែនទេខុសហើយចាប់ម្ដងទៀតធ្លាក់ចំខ្លួនឯងទៀតចាប់លើកទី3ចំមិត្តវុណ្ណកៈទី1អញ្ចឹងក៏គេប្រឡែងចោលនៅក្នុងមហាសមុទ្រទៅនឹងចឹងឲ្យបាបកម្មហ្នឹងទៅគេបោះកបូនមួយឲ្យចេះដែរគេមិនតលាក់ទៅទាំងអត់មានអីតោងទេគេដាក់កបូនមួយឲ្យបដែតខ្លួនទៅដែរបាបកម្មហ្នឹងញ៉ឹងរុញច្រានឲ្យទៅទូកហ្នឹងចេះដែតចូលទៅកាន់រក់ឈ្មោះអូសត្យនរក់នឹងចឹងនឹងតើតើនឹងបាបកម្មនៃការប្រហាមយន្តាហើយភ្នែកនឹងវាទៅជាសង្វាំងទាំងអស់ស្រាប់តែឃើញនរៈហ្នឹងសត្វនរៈហ្នឹងមានកងចាក់ខៃទៅលើក្បាលរបស់ខ្លួនឯងហ្នឹងហើយប៉ុន្តែភ្នែកនៃបាបកម្មដែលមិនស្ដាប់ម៉ែហ្នឹងស្រាប់តែសម្លឹងឃើញដូចជាផ្កាឈូកដែលមានស្អីពីលើក្បាលហ្នឹងគួរឲ្យគួរមានន័យថាគួរឲ្យចង់ពាក់គួរឲ្យចង់ទទួលយកណាប៉ុន្តែគ្នាអ្នកទទួលបាបកម្មហ្នឹងវាពិឈើក្រៃលែងណាប៉ុន្តែផ្នែករបស់ខ្លួនឯងត្រូវតែឃើញរបស់ហ្នឹងទៅជាបកាត់ទៅជាផ្កាឈូកវិញទៅនឹងឯងក៏នឹងឯងទទួលនឹងទៅខៃក្បាលខ្ញុំខៃក្បាលដោយម្នាក់នេះការមិនស្ដាប់បង្គាប់ម្ដាយហើយធ្វើបាបម្ដាយនឹងឯងវាមិនតែបាបកម្មមិនហ្នឹងវាធ្វើបាបគាត់ធ្វើបាបផ្លូវចិត្តជាកូនតូលខ្ញុំមានតែបបាក់អីមានតែធ្វើអំពើអាក្រក់ដែរឲ្យម្ដាយបបាក់ចិត្តនឹងឯងនឹងបាបកម្មទៅឧសតនរុហើយនឹងក៏នៅលើគ្រោះធ្រោះប៉ុណ្ណឹងនឹងសតបាបកម្មការដឹងគុណជាមង្គលហើយការបត្រុសគុណជាអបមង្គលគឺមានទោសច្រើនប្រការណាស់នឹងដូចមហាមោគលានេះអញ្ចឹងក៏តកតងនឹងចាញ់បោកប្រពន្ធលួងលោមស្អប់ម៉ែក្មេងនោះក៏ធ្វើបាបកម្មនឹងដែរសម្រាប់មេតាបិតារបស់ខ្លួនឯងហើយកម្មនឹងធ្លាក់ក្នុងអវិជ័យនរកចេញមកវិញរហូតមិនតិចផែនដីទេញាតិញោមតម្រាំតែមកដល់បានត្រាស់ដឹងសច្ចធម៌ក្នុងជាតិចុងក្រោយនោះក៏កម្មនឹងអត់ផុតវាចេះតូលមកហ្នឹងហើយតោះញាតិញោមតោះនឹងបានយល់ដឹងនឹងគួរឲ្យខ្លាចណាស់ហើយសម្លាប់តែម្ដងឯងមិនត្រូវគេសម្លាប់វិញម្ដងឯណាហ្នឹងចឹងបើឲ្យសរុបមកវិញគឺប៉ុណ្ណឹងឯងអានិសង្ឃនៃការដឹងគុណមាតាបិតាហ្នឹងដាក់មាតាបិតាទៅកុំឲ្យឧបកនឹងចំណែនថាអីលើកតែមាតាអញ្ចឹងអជាមនុស្សមានសេចក្តីអត់ធន់នៅក្នុងជីវិតចឹងអានិសង្ឃណាខ្ញុំការដឹងគុណមាតាបិតាហ្នឹងគឺធ្វើឲ្យជាមនុស្សមានសេចក្តីអត់ធន់នៅក្នុងជីវិតច្រើនពីព្រោះ
មុននឹងខ្លាយជាមនុស្សល្អម្នាក់អាត្មាជឿថាមិនដឹងទទួលការស្ដីបន្ទោសការអប់រំការទូន្មានក្នុងជីវិតនឹងបន្តិចទេបើសិនជាម្ដាយឪពុកឧស្សាហ៍អប់រំនឹងតាំងពីអាយុអត់ថាតែចូលមតិអាចស្ដាប់បានតែតាំងពីអាយុ5ឆ្នាំទទួលនឹង20ឆ្នាំមានន័យថាក្នុងជីវិតនឹងទទួលការអប់រំច្រើនណាស់គ្មានអីដែលទទួលការអប់រំច្រើនជាងមាតាបិតាទេអញ្ចឹងជីវិតនឹងបើអាចស្ដាប់បានហ្នឹងជីវិតមនុស្សយើងធន់មែនទេបើធន់នឹងពេលអប់រំបានជីវិតមនុស្សរឹងមាំហើយអង្គលើកលែងតែម៉ែអ៊ំដែរនិយាយមិនស្មានដល់ហ្នឹងណាហ្នឹងហើយជាការត្រូវថ្មោងត្រូវអីទៀតណាទី2ជាមនុស្សមានសតិស្មារតីល្អហ្នឹងទី3ជាមនុស្សធ្វើអ្វីដែលមានហេតុផលស្ដាប់ហេតុស្ដាប់ផលទី4ធ្វើឲ្យផុតអន្តរាយផ្សេងផ្សេងនិងលៀបកើតងាយនឹងគឺលៀបសការៈអីផ្សេងកាត់ងាយព្រោះការដឹងគុណហើយធ្វើឲ្យផុតចាកភ័យនៅក្នុងពេលទាល់ច្រកទី6ទេវតាតែរសាហ្នឹងហើយអ្នកមានគុណអ្នកដឹងគុណមេត្តាបិតាហ្នឹងទេវតាគេស្រឡាញ់គេចូលចិត្តហើយទី7ហ្នឹងតែងទទួលការលើកសរសើរពីមនុស្សច្រើនទី8មានការរីកចម្រើនទៅមុខជានិច្ចទី9មានកូនតែជាមនុស្សប្រកបដោយតែងជាមនុស្សប្រកបដោយកន្លងធម៌កន្លងធម៌ហ្នឹងហើយទី10ធ្វើឲ្យមានសេចក្តីសុខស្ងប់ទី11មានតែតិដ្ឋិអតិតឋានុវតិមិនត្រូវណាហ្នឹងហើយគឺជាគំរូដល់អ្នកជំនាន់ក្រោយមានឈ្មោះជាសប្បុរសសប្បុរសភ្លេចសមួយមានឈ្មោះជាសប្បុរសអីយ៉ាជាទីកើតជាទីលើកដំកើងរបស់អ្នកប្រាជ្ញជាផ្លូវនាំឲ្យបានមហាកុសលតាមលំដាប់បានសម្បត្តិមនុស្សទេវតានិព្វាន16ឈ្មោះថាមិនប្រមាទជាអ្នកមានធัวក្លឹមសាក្នុងខ្លួនហ្នឹងហើយទី18រំលែងទទួលបានប្រយោជន៍ទាំងពីរហ្នឹងប្រយោជន៍នៅក្នុងលោកនេះនិងលោកខាងមុខមានការរីកចម្រើនទៅមុខជានិច្ចជាអ្នករក្សានៅព្រះបរិយត្តិធម៌បដិបត្តិនឹងបរិយត្តិបដិបត្តិនឹងបដិនិវេទបដិវេទៈហើយទី21បានឈ្មោះថាចម្រើនតាមអ្នកប្រាជ្ញទី22រមែងជាអ្នកមាន
ទីពឹងដ៏ប្រសើរទី23ជាអ្នកលើសដោយគុណទាំង3គឺសិលសមាធិហើយនឹងបញ្ញានេះគឺជាអានិសង្សនៃការដឹងគុណចឹងគឺប៉ុណ្ណឹងឯងញោមមានអីសាកសួរទេញោមមានអីសាកសួរបាទទេអាត្មាអានកំណាប្រចាំ2ព្រះគុណម៉ែបន្តិចបន្តួចយើងនិយាយហ្នឹងគឺតកតងទៅនឹងការដឹងគុណសំណួរទេអាត្មាត្រូវបានមើលព្រះគុណរបស់ម៉ែគុណម៉ែតាំងតែគួរចាប់ផ្ដើមត្រង់ពោពោះផើមត្រង់លំបាកដេកដើរដូចរោគតាមអត្រាតម្រាំកូនចាក់ចេញពីផ្ទៃពេលឆ្លងទន្លេម៉ែឈឺខ្លាំងចិត្តតាំងកាយប្រឹងប្រមដោយភ័យមិនដឹងយ៉ាងណាចិត្តមមីនិតភ័យក្រែងកូនសូនសង្ខារលោកកូនបានកើតជាទីរក់ម៉ែថើបចិញ្ចក់សពកាយាបីបំថ្នាក់ថ្នមពេញហថាបីផ្ទុកអរាដោយចិត្តស្មោះនៅពេលកូនជាម៉ែរក្សាមេត្តាប្រឈមជាទឹកដោះអត់ទោសមេត្តាប្រែឈាមជាទឹកដោះកូនឈឺម៉ែភ័យមុខស្លាំងអស់មិនសម្រានសោះវោះវោះព្រឹកនៅពេលកូនជាម៉ែសប្បាយចិត្តម៉ែមិនណាយមានតែនឹកឃ្លាតឆ្ងាយបន្តិចចិត្តវោវឹករលឹករកកូនវិលវិញភ្លាមអង្គុយកកលក្រោបឈរដែរទៅតាមដំណើរម៉ែព្យាយាមខំបង្ហាត់កូនដោយមិនទាទៀមនៅក្នុងនាមជាគ្រូឧបត្ថម្ភក្រៃជុះនោមហូបចុកស្លៀកដណ្ដប់ចំណេះចេះសពប្រចាំថ្ងៃសម្ដីភាសាមាយាថ្លៃកូនកុំសង្ស័យក្រែងឥតគ្រូ
កូនចេះមួយមុខម៉ែអម្ដងអួតប្រាប់អ្នកផងមិនចាំយូរម៉ែនឿយយ៉ាងណាមិនម៉ែនឿយយ៉ាងណាមិនគួរបងហូកង្វល់ដោយផ្ពាល់កូនបន្ធូកង្វល់ដោយផ្ពាល់កូនកូនធំបន្តិចបែបរៀងរឹងកូនខ្លះទៅតឹងអាងជីដូនម៉ែខឹងអន់ចិត្តមុខស្រពោនវាយកូនរួចគិតអណិតក្រោយកូនម៉ែសុខក្រៃកន្លងបានដូចម៉ែផ្សងសូមអំណោយដូចបានកៅទឹកទេវតាឲ្យឬដូចបានសោយសុខសុគាពេលកូនបានសុខម៉ែសុខផងពេលកូនមានម៉ងម៉ែពុំជាកូនក្រលំបាកម៉ែរងាគ្រប់គ្រាម៉ែគិតកូនស្រីប្រុសកូនខូចអាក្រក់ពេញភូមិឃុំគេគុំគេស្អប់សាប់សាយសោះម៉ែដឹងប្រកាសថាកូនខុសតែម៉ែសន្តោសប្រោះប្រណីម៉ែគឺជាព្រះរស់កូនជាក្បូនជីវិតមនុស្សប្រុសស្រីម៉ែមានគុណធ្ងន់ហួសពោលស្តីគ្មានអ្វីជំនួសម៉ែបានឡើយកំណាបចំណងជើងថាប្រគុណម៉ែហើយចូលកំណាបបន្តិចទៀតចំណងជើងថាល្អអ្វីល្អម្លេះទេល្អអ្វីល្អម្លេះល្អគុណពិសេសល្អចេះលោកលេល្អទាំងគំនិតល្អចិត្តប្រពៃល្អទាំងសម្ដីល្អគ្មានអ្វីទាស់ល្អពិតរកគ្មានល្អស្រីរកលៀនល្អគ្មានដូចសោះល្អចេះបីបមល្អឋានៈថ្នមស្មោះល្អគ្រប់ទាំងអស់ល្អពិតម្ដាយខ្ញុំខំធ្វើកិច្ចការខំរកអាហាររក្សាអប់រំចិត្តម្ដាយស្រទន់ដូចមេឃស្រទុំម្ដាយចង់រស់ជុំនឹងកូនប្រុសស្រី ល្អអ្វីម្លេះទេល្អពិតលើសគេល្អធម៌វិន័យបើកូនបានបុះឈ្មោះល្អប្រពៃកូនខំលោកលេជូនបុណ្យដល់ម៉ែកូនធ្លាប់សប្បាយឥឡូវអស់ម្ដាយអស់អ្នកថ្នមថែអ្នកម្ដាយស្លាប់ទៅកូនទុកឥតលហើយខានឃើញមុខម៉ែរៀងរហូតហើយ ម៉ែតែងប្រាប់កូនថាជីវិតសូន្យឈ្មោះឥតសូន្យឡើយទឹកដោះម្ដាយថ្លៃកូនកុំកន្តើយស្វែងរកកោះត្រើយដោយអំពើល្អកំណោមចំលោះហូបតែបាយហូបតែមួយពោះរស់តែមួយតរៀនធ្វើបន្ទានទោះមានឬក្រកុំឃើញស្រែល្អស៊ីអស់ស្រូវពូជណាកូនណាសូមអនុមោទនាអញ្ចឹងកំណាប់ប៉ុណ្ណេះឯងមកញ៉ាំញ៉ាំស្ងាត់ឆឹងអត់មានអ្នកសាធុកអីមួយសាធុកកណ្ដាលឯនៅក្រៅចាក់ណាសាធុកសាធុកសាធុកមិនចាក់
ឥឡូវយើងបន្តនៅមង្គលទី12ចឹងមង្គលទី11និយាយពីការដឹងគុណដល់មាតាបិតាក៏ជាមង្គលឧត្តមប៉ុណ្ណេះឯងយើងនឹងបន្តនៅមេរៀនខាងមុខទៀតនេះដែលនិយាយអំពីសេចក្តីសង្គ្រោះដល់បុត្រហើយនិងភរិយាបុត្រតតិរសសង្កហោនៅក្នុងចំណងជើងអាត្មាដាក់ក្នុង Facebook ដាក់បុត្រតិរសង្កហោហើយចិត្ត1ម៉ោងអាត្មានិយាយប្រចាំញាតិខ្ញុំនិយាយឆ្ងល់តែមិនអ្នកសង្គ្រោះកូនណាឡើងនឹងមកនិយាយអីចេះហ្នឹងឯងបញ្ជាក់ញាតិខ្ញុំតិចយកប្រចាំពីសប្តាហ៍មុនអញ្ចឹងក្នុងមេរៀនថ្ងៃនេះគឺយើងនឹងសិក្សាជាបន្តពីមង្គលទី12នេះបតតិរសសង្កហោដែលប្រែមកថាសេចក្តីសង្គ្រោះដល់បុត្រហើយនិងភរិយាអញ្ចឹងនៅក្នុងអត្ថបទនេះនៅក្នុងមង្គលនេះយើងនឹងចេះដឹងបន្ថែមទៅក្នុងវិធីសាស្ត្រនៃការចិញ្ចឹមកូនដែលព្រះអង្គផ្ដោតទៅលើចំណុចនេះគឺទទួលភារកិច្ចធំតកតងនឹងមនុស្សប្រុសអញ្ចឹងបានដាក់ថាទាំងគ្រួដល់បុត្រហើយនឹងភរិយាចំណិចមិនដាក់ថាប្តីផងពួកប្រពន្ធខ្លះមើលប្តីដែរតាអញ្ចឹងយើងផ្ដោតបរិយជាធំប្តីក្នុងហ្នឹងក៏យើងនិយាយទាំងមាតាបិតាទាំងអស់អញ្ចឹងសំណួរអាត្មាដាក់មកថាហេតុដូចម្តេចបានជាត្រូវចិញ្ចឹមកូននឹងចឹងអញ្ចឹងនៅក្នុងកូនគឺចង់មូលហេតុដែលចិញ្ចឹមហ្នឹងគឺចង់ឲ្យកូនបានរស់នៅសុខស្រួលដោយមិនមានទុក្ខព្រួយនិងចាត់ទុកថាខ្លួនជាមនុស្សមានព្រមវិហារធម៌ចំពោះកូនកូនអាស្រ័យហេតុនេះឯងហើយដែលបណ្ដាយពុកត្រូវចិញ្ចឹមបីបាច់ថែរក្សាកូនហ្នឹងចំណុចមួយគឺចង់ឲ្យកូននឹងសុខស្រួលទី2ថាมันសុខតែសុខស្រួលហើយវាអត់មានទុកទេចង់ឲ្យកូនបានសុខហ្នឹងมันឲ្យមានកូនមានសេចក្តីទុកលំបាកអីទេគិតគូរអនាគតកូនវែងឆ្ងាយណាស់ហើយយ៉ាងទៀតក៏ដាក់ដោយព្រមវិហារធម៌នៅក្នុងចិត្តជានិច្ចកាលផ្ដាល់នៅមលប់ដកត្រជាសម្រាប់កូនប្រុសស្រីអញ្ចឹងពុកម្ដាយប្រៀបដូចជាដើមឈើមួយដើមដែលធំផ្ដាល់នៅមលប់សម្រាប់កូនប្រុសស្រីដើមឈើដែលដើរតួនាទីជាមលប់ដល់អ្នកជ្រកគឺត្រូវតែខ្លួនឯងទទួលរងភាពក្តៅទទួលរងភាពលំបាកពីព្រោះ
ដើម្បីឲ្យអ្នកនៅក្រោមរបស់ខ្លួនបានសុខអញ្ចឹងតើតែខ្លួនឯងនៅឈរហាលថ្ងៃហ្នឹងហើយដើម្បីជាម្លប់ដល់អ្នកក្រោមតើតែខ្លួនឯងឈរបាំងថ្ងៃយ៉ាងណាមិញមិនអាយពុកដូចជាដើមឈើមិនដើមអញ្ចឹងសុខចិត្តអាទទួលភាពលំបាកគ្រប់បែបយ៉ាងគឺដើម្បីឲ្យកូននឹងឯងរស់នៅជាសុខស្រួលហើយព្រះពុទ្ធក៏សម្ដែងតកតងទៅនឹងការចិញ្ចឹមកូនបានល្អចិញ្ចឹមប្រពន្ធបានល្អមើលថែគ្រួសារមួយដែលជាគ្រួសារដែលមានភាពកក់ក្ដៅនិងជីវិតរបស់យើងនឹងកើតមង្គលក្នុងពេលនឹងឯងបើជីវិតរបស់យើងចិញ្ចឹមកូនមិនបានល្អកូនមិនល្អគ្រួសារមានបញ្ហាសួរថាជីវិតរបស់យើងមានមង្គលទេអត់ទេអញ្ចឹងអ្នកណាដែលបង្កើតមង្គលគឺខ្លួនឯងអញ្ចឹងក្នុងទីនេះគឺដើរតួសំខាន់សម្រាប់មាតាបិតាដែលសង្គ្រោះទៅកាន់បុត្រឬក៏ប្តីត្រូវមើលថែភរិយាយ៉ាងណាអញ្ចឹងឥឡូវនេះយើងយល់ពីនិយមន័យតទៅនឹងកូនម្ដងពីបុត្រតើបុត្រប្រែថាដូចម្ដេចដែលខ្មែរយើងនិយាយថាកូនហ្នឹងបុត្រហ្នឹងប្រែមកថាកូនហ្នឹងឯងហ្នឹងឯងប្រែមកថាកូនហ្នឹងប៉ុន្តែយើងនិយាយពាក្យបាលីនិយាយចឹងនិយាយបុត្រក៏បាននិយាយកូនក៏បានហ្នឹងប៉ុន្តែបុត្រនេះយើងមិនសូវប្រែទេនៅក្នុងភាសាខ្មែរយើងនោះប្រែតកតងស្ដាច់ប៉ុន្តែស្ដាច់មិនបុត្រតែប៉ុណ្ណឹងទេគឺព្រះរាជបុត្រដែលលើកូនប្រុសបុត្រាបុត្រីអញ្ចឹងនិយមន័យរបស់ពាក្យបុត្រឬក៏និយមន័យរបស់ពាក្យថាកូនយើងអាចនិយាយថាកូនអញ្ចឹងក៏បានដែរមានន័យ2ទី1គឺអ្នកធ្វើត្រកូលឲ្យស្អាតបរិសុទ្ធនឹងអត្ថន័យកូនធ្វើត្រកូលឲ្យស្អាតបរិសុទ្ធហើយបកូនធ្វើឲ្យតកូលវិនិច្ឆ័យនឹងមិនសមជាកូនណាអញ្ចឹងមានឪពុកម្ដាយខ្លះកាត់ការកូនចោលឫសាអីហើយធ្វើឲ្យតកូលនឹងឯងមិនបរិសុទ្ធអញ្ចឹងពីព្រោះតែនិយមន័យរបស់កូនហ្នឹងគឺន័យដែលធ្វើឲ្យតកូលរបស់ខ្លួនឯងនឹងស្អាតបរិសុទ្ធទី2គឺញ៉ាំងបេះដូងឲ្យរីករាយញ៉ាំងបេះដូងឪពុកញ៉ាំងបេះដូងម្ដាយឲ្យសប្បាយឲ្យរីករាយឲ្យពេញចិត្តឲ្យត្រេកអរនឹងហៅថាកូនហើយបើកូនណាធ្វើបាបទៅពុកម្ដាយនឹងមិនសមជាកូននេះនិយាយចឹងមិនឲ្យញាតិខ្ញុំកាត់កាល់កូនចោលទេណាប៉ុន្តែគឺជារឿងតែតងទៅនឹងអត្តន័យនិយមន័យរបស់ពាក្យថាកូនចឹងញាតិខ្ញុំដែលមានកូនដឹងហើយសប្បាយចិត្តរីករាយខ្លាំងណាស់អារម្មណ៍បែបណានោះអាត្មាមិនដឹងទេព្រោះអាត្មាអត់ធ្លាប់មានកូន បុត្រដូច្នេះនៅក្នុងព្រះពុទ្ធសាសនាព្រះអង្គសម្ដែងទាក់ទងនឹងកូនដោយសារជាសាច់ដោយសារជាឈាមរបស់យើងហើយក្នុងចិត្តនឹងមានជាប់ចម្ពាក់ក្នុងចិត្តនឹងមានត្រូវការទុកពីត្រូវសុបាយដោយសារទាក់ទងនឹងកូននឹងឯង
ហើយកូននៅក្នុងលោកនេះមានច្រើនណាស់ឥឡូវនេះសូមលើកកូន3ប្រភេទ3ប្រភេទហ្នឹងមាន2យ៉ាងឥឡូវសូមលើកយ៉ាងទី1ទី1កូនម្យ៉ាងឈ្មោះថាអន្តិវាសិកៈកូនអន្តិវាសិកណែអន្តិវាសិកកូនមានន័យថាម៉េចកូនចំណុចទី1ហ្នឹងគឺអ្នកដែលនៅអាស្រ័យនៅក្នុងសំណាក់អាចារ្យគ្រូបង្រៀនណែដូចញាតិញោមហ្នឹងញាតិញោមអាចចាត់ទុកថាជាកូនរបស់អាត្មាបានដែរណែហើយតអ្នកពឹងអាស្រ័យសំណាក់អាស្រ័យជាមួយនឹងគ្រូជាមួយនឹងអាចារ្យចឹងបានយើងមានប្រើពាក្យថាកូនសិស្សមិនមែនប្រើសិស្សទេទៅយើងប្រើពាក្យថាកូនផងសិស្សហ្នឹងគឺសំដៅទៅលើអ្នកសិក្សាអ្នករៀនសូត្រហើយយើងដាក់ពាក្យថាកូនមួយទៀតបញ្ចូលមកពាក្យជាមួយនឹងពាក្យថាសិស្សហើយយើងដាក់ពាក្យថាកូនសិស្សចឹងណាកូនសិស្សកូនសិស្សហ្នឹងមកពីបលីពាក្យបលីហ្នឹងគឺអន្តិវាសិកហ្នឹងគឺអ្នកដែលពឹងពាក់អាស្រ័យជាមួយនឹងគ្រូបង្រៀនអប់រំសិក្សារៀនសូត្រហ្នឹងឯងហ្នឹងចឹងញាតិញោមដែលជាសិស្សអាត្មាហ្នឹងចាត់ទុកថាជាកូនអាត្មាដែរគឺអន្តិវាសិកហ្នឹងទី2ទិនកៈកូនគឺទិនកៈនេះគឺជាកូនចិញ្ចឹមមិនមែនជាកូនបង្កើតទេណាកូនចិញ្ចឹមឬក៏យើងហៅថាកូនធោអីចឹងទៅយើងយកមកចិញ្ចឹមបីបាច់ហ្នឹងហើយពេលពាក្យខ្មែរហ្នឹងអាយល់ស៊ីមិនស៊ីចម្រៅទេប៉ុន្តែយើងបកថាកូនចិញ្ចឹមទៅមានន័យថាយើងរស់យើងរើសមកចិញ្ចឹមឬក៏ជួយចិញ្ចឹមបីបាច់ថែរក្សាតែគិតថាមនុស្សនឹងពិបាកគ្មានទីពឹងអីចឹងណាហ្នឹងក៏ជាកូនដែរគឺយកមកចិញ្ចឹមបីបាច់ថែរក្សាអីចឹងមកជួយទំនុកបម្រុងចង់ផ្ដើមអ្នកនំឲ្យរស់នៅបានជាសុខស្រួលដូចជាកូនខ្លួនឯងជួយចិញ្ចឹមដូចកូនខ្លួនឯងចឹងអញ្ចឹងទិនកៈហ្នឹងវាយើងបកតាមបលីហ្នឹងប្រែថាបុត្រដែលគេឲ្យមកឬក៏បុត្រដែលយកមកដែលគេឲ្យមកហ្នឹងគេយកមកទិនកៈហ្នឹងប្រែថាឲ្យហ្នឹងគឺអ្នកដតីណាមួយឲ្យឬក៏អត់មានម្ចាស់ទេចាត់ទុកថាអ្នកដតីឲ្យដែរព្រោះតែកូននេះយើងរើសពីធំសម្រាប់គេចោលក្មេងអនាថាហ្នឹងចាត់ទុកថាគេឲ្យទានយើងហើយមិនយកមកចិញ្ចឹមក្នុងអន្តន័យទិន្នកៈហ្នឹងពុទ្ធទិន្នកៈហ្នឹងមិនមែនប្រែតែកូនចិញ្ចឹមទេទិន្នកៈហ្នឹងប្រែថាបុត្រតែគេយកមកឲ្យទិន្នកៈដូចសតិនភិក្ខុអញ្ចឹងណាភិក្ខុណែឲ្យល្អណែឲ្យលោកហ្នឹងរឿងផ្សេងអញ្ចឹងឲ្យហ្នឹងគឺស្មើនឹងអត្តន័យស្មើនឹងកូនចិញ្ចឹមអញ្ចឹងបានមិនបកពាក្យទិន្នកៈបកថាកូនចិញ្ចឹមឯងប៉ិនក្នុងន័យអញ្ចឹងអាត្មានិយាយក្នុងន័យហ្នឹងហើយទី2អតិជ្ជៈកូនទី2អតិជ្ជៈកូនគឺកូនកើតអំពីខ្លួនឯងខ្លួនឯងអ្នកបង្កើត
ចឹងកូននៃញាតិញោមបង្កើតរាល់ថ្ងៃហ្នឹងហៅថាអត្តចិត្តគឺកើតពីខ្លួនឯងអ្នកបង្កើតដោយខ្លួនឯងចឹងកូនទាំង3ប្រភេទនេះដែលយើងរាប់ទៅមានកូន2យ៉ាងដែលយើងមិនបង្កើតដោយខ្លួនឯងទេប៉ុន្តែចាត់ទុកថាមានកូនដែរដូចថ្មអីក៏មានកូនដែរអត់មានកូនបង្កើតប៉ុន្តែមានកូនលក្ខណៈកូនសិស្សអីចឹងទៅកូន3ប្រភេទទៀតណាគឺទី1ហៅថាអតិចិត្តបុត្រអតិចិត្តបុត្រគឺកូនថ្នាក់ខ្ពស់នឹងកូនល្អក្រៃលែងតែបងអតិនឹងវាខ្ពស់វាក្រៃលែងណាថ្នាក់ខ្ពស់ថ្នាក់កណ្ដាលហ្នឹងថ្មនឹងវាយល់បន្ថែមតិចតិចអញ្ញខ្ញុំយល់ហ្នឹងអនុចិត្តបុត្រកូនថ្នាក់កណ្ដាលកណ្ដាលទី3អវជាតបុត្រកូនថ្នាក់ទៀតអញ្ចឹងព្រះពុទ្ធព្រះអង្គឃើញថានៅក្នុងលោកនឹងកូនមាន3ប្រភេទហ្នឹងឯងកូននៅក្នុងលោកមាន3ប្រភេទហ្នឹងកូនទី1ដែលហៅថាតិចិត្តបុត្រហ្នឹងជាកូនយ៉ាងដូចម្ដេចគឺជាកូនដែលជាអ្នកកាន់បោដោយបនល្អចឹងម្ដាយខ្លះដែលមានកូនបែបហ្នឹងគឺអត់ប្របាក់និយាយអត់បាក់ទោះមានទេមានតែកូននឹងជួយដឹកនាំម្ដាយពុកវិញកូននឹងគឺល្អតែម្ដងមានហេតុផលចេះអប់រំខ្លួនធ្វើល្អអញ្ចឹងផ្នែកពុទ្ធសាសនាហ្នឹងក៏ជាកូនដែលមានប្រតនាត្រៃជាទីពឹងមានសិលមានអីនៅក្នុងខ្លួនជានិច្ចកាលនឹងដឹកនាំខ្លួនឯងខ្លួនឯងនឹងជាមនុស្សល្អហើយជួយប្រាប់អ្នកដតីទាំងពុកម្ដាយបងប្អូនសាច់ញាតិគឺព្យាយាមឲ្យអ្នកដតីនៅជុំវិញខ្លួនល្អដូចខ្លួនឯងខ្លួនឯងជាមនុស្សល្អហើយញ៉ាំងអ្នកដតីនៅជុំវិញហ្នឹងឲ្យល្អដែរកូនបែបហ្នឹងហៅថាអតិចិត្តបុត្រអត់ចាំបាច់ពិបាកនិយាយបដៅទូមានអីច្រើនគឺឆ្លាតរបស់គេទៅមកកាន់មកនេះសាបុនណាបុនសំល្អមកចាំញាតិញោមធ្វើបន់ល្អមកបានកូនអស់ហ្នឹងមិនចេះតែកើតមកចេះកំងបានណាទី2អនុជាតបុត្របន់ថ្នាក់បុត្រថ្នាក់កណ្ដាលហ្នឹងគឺសំដៅទៅលើជាកូនតាមកលងធัวស្ដាប់អវាទទូមានព្រះបដៅរបស់ពុកម្ដាយដែរស្មើនឹងពាក្យថាសោវិជ្ជសតបុគ្គលឬក៏សោវិជ្ជបុគ្គលគឺបុគ្គលបដៅងាយកូននឹងកូនបដៅងាយមានកំផុសតិចតួចអីចឹងម្ដាយប្រាប់អីហ្នឹងស្ដាប់តាមគ្រប់តាមនឹងកូនហ្នឹងគឺជាអនុជាតបុត្រមិនល្អណាស់ទេប៉ុន្តែអាចថ្នាក់កណ្ដាលស្ដាប់ពុកម្ដាយទូមានហ្នឹងមិនចេះរឹងរូសទេហ្នឹងហើយដល់ពីហ្នឹងចាត់ទុកថាជាកូនមានបុណ្យដែរចំណែកអវជាតបុត្រហ្នឹងអវជាតបុត្រហ្នឹងមកពីអោផ្លាស់ជាអវប្រែមកថាកូននឹងកូនយ៉ាប់មកហ្នឹងហើយប្រែមកក៏ប្រែដែរតែកូនយ៉ាប់យើងអាចថាជាកូនដែលខ្វះបុណ្យមកណាហ្នឹងហើយចឹងមកហ្នឹងមកបំផ្លាញពុកម្ដាយតែម្ដង
យើងសម័យលើហៅថាក្មេងជើងកាងក្មេងពីលត្មងណាអត់ស្ដាប់ដណាទេចឹងយើងមានកូនបែបហ្នឹងពិបាកចិត្តបន្តិចតឹងត្រង់ប៉ុន្តែកុំពិបាកចិត្តរហូតដល់ធ្វើឲ្យឡើងកើតណាមានភាពរឹងមាំទទួលស្គាល់ការពិតថាវិជ្ជាកម្មរបស់យើងផងមិនមែនថាយើងមិននិយាយយើងមិនព្យាយាមអប់រំទេប៉ុន្តែធម្មជាតិរបស់កូនហ្នឹងតែម្ដងពិបាកញាតិញោមនិយាយអញ្ចឹងមិនឲ្យយើងពឹងពាក់ទៅលើកម្មអញ្ចឹងស្អីក៏កម្មស្អីក៏កម្មតែអត់ទេយើងព្យាយាមបញ្យលអប់រំដែរប៉ុន្តែពិបាកអញ្ចឹងបានព្យាយាមអប់រំពីក្មេងទៅពាក្យចាស់ទៅពុតដៃតាន់នៅក្ដៅទោះមានកូនចៅតាន់នៅក្មេងពេលខ្លះយើងចិត្តរវល់ជាមួយការងារចិត្តភ្លេចចឹងទៅក៏តែមានភ្លេចធ្វើតួនាទីល្អហើយសម័យបច្ចុប្បន្ននេះមានច្រើនណាស់នៅក្នុងសង្គមយើងហ្នឹងប្របាក់ហ្នឹងនៅក្នុងសង្គមយើងហ្នឹងពួកពេលសម័យឥឡូវហ្នឹងវាចំណាក់ស្រុកច្រើនធ្វើការមិនចំណាក់ស្រុកធ្វើការនៅស្រុកខ្មែរក៏មិនទទួលខុសត្រូវលើខ្លួនឯងអាងមានយាយមានអីចឹងទៅក៏បកគលឲ្យគាត់ដល់បកគលយូរទៅយាយហ្នឹងគាត់បានដៃហើយចឹងការគាត់យកអាវិធីបុរាណរបស់គាត់ធ្លាប់ធ្វើមកមិនប្រកាសថាជោគជ័យណាគាត់យកអាវិធីបុរាណនេះមកទូមានក្មេងបច្ចុប្បន្នហ្នឹងចឹងការវាអត់ត្រូវទេហើយចឹងការគាត់គិតថាវិធីរបស់គាត់ហ្នឹងល្អគាត់ដែរស្រាវជ្រាវគាត់ដែរសិក្សាពីកូនពីចរិតរបស់កូនគាត់យកពីដូនតាគាត់មកគាត់ធ្លាប់អប់រំកូនមិនគាត់ធ្វើអញ្ចឹងតទៀតអញ្ចឹងអត់ទេស្ម័យលើវិធីដឹកនាំមានច្រើនណាស់មិនគំគិតថាយើងយកវិធីហ្នឹងទៅល្អហើយត្រូវគ្រប់ចំនួនមិនមែនទេវាប្រែប្រួលទៅតាមសម័យកាលអញ្ចឹងដែរអញ្ចឹងហើយតែខ្លះយើងប្រើការបដែតបដោយទៅលើពួកគាត់ពេកក៏អាចជាបញ្ហាដែរមិនដឹងថាយាយតានឹងគាត់ល្អបានប៉ុណ្ណាយើងក៏មិនដឹងដែរពួកយាយតាល្អទៅគាត់មិនអីទេយាយតាគាត់មានវិធីចិញ្ចឹមរបស់គាត់គាត់ថាប្រភ័យអីគាត់ចិញ្ចឹមកូនរស់ចៅប៉ុណ្ណឹងគាត់ចិញ្ចឹមរស់នឹងចឹងហើយនឹងវាជាភាពពិបាករបស់នៅក្នុងសង្គមយើងក៏មានច្រើនណាស់នៅក្នុងវិធីបែបហ្នឹងហើយដល់តែឲ្យគាត់នៅក្នុងកំដាប់ដៃរបស់យាយតាទៅថ្ងៃណាមួយកូនហ្នឹងម្ដាយឪពុកហ្នឹងមកយកកូនហ្នឹងចិញ្ចឹមវិញគាត់អត់ស្ដាប់ឪពុកម្ដាយទេម្ដងគាត់ស្ដាប់តែយាយហើយមានរឿងអីបន្តិចទោះមានបន្តិចយាយតាចូលមកកាន់ជើងយល់ទេពួកគាត់អញ្ចឹងបែបគាត់4 5ឆ្នាំអញ្ចឹងឲ្យយើងទៅបដូរឲ្យកូនមកអញ្ចឹងវិញហើយបណ្ដៅផ្ទះជាមួយគ្នាឆ្លោះគ្នាតែរឿងហ្នឹងអញ្ចឹងហ្នឹងវាជាបញ្ហាណាញាតិញោមបញ្ហានឹងឲ្យយាយតាអញ្ចឹងពួកអាត្មាវាធ្លាប់ខ្លួនឯងនៅជាមួយយាយរហូតមកហ្នឹងឯងមិនថាពុកម្ដាយគាត់ញោមគាត់មិននៅទេប៉ុន្តែគឺគាត់ធ្វើការរហូតអញ្ចឹងទៅភិកច្រើននៅតែជាមួយយាយរហូតអញ្ចឹងទៅតាំងពីព្រឹក
យាយទៅតាំងពីដឹងក្តីមកបើកភ្នែកមកឃើញមុខយាយរហូតហើយល្ងាចបានជួបគាត់ចឹងតែជប់អីចឹងទៅបានជួបជួបផ្លែចឹងទៅគាត់សម្រាគាត់អីព្រឹកទៅធ្វើការបានទៀតទៅនៅមួយយាយទៀតទៅអញ្ចឹងទទួលការអប់រំខុសៗគ្នាចំពោះវិធីសាស្ត្រនៃការអប់រំហ្នឹងហើយហើយដូចចឹងវាឃ្លាតគ្នាពិបាកក្នុងការអប់រំនិយាយគ្នាដូចអាត្មាលើកពីក្មួយអាត្មាចាប៉ុន្តែអាត្មាចេះតែសារទៅផ្ទះទៅអីហ្នឹងអប់រំគាត់រហូតហើយបូនស្រីអាត្មាជាមួយនឹងប្តីហ្នឹងទៅធ្វើការនៅស្រុកថៃហើយតកូន3នាក់ឲ្យញោមស្រីអាត្មាមើលកាលពីដំបូងមានទូរស័ព្ទខលមកកូនជិះដឹកម៉ាក់ដឹកប៉ានិយាយអីជាមួយឥឡូវហ្នឹងមាន Facebook ខលមកមុខគ្នាកាន់តែឮសំឡេងទូរស័ព្ទឮតែម៉ាក់ខលមកគឺ run away អត់និយាយជាមួយប៉ាម៉ាក់ដាច់ខាតអត់ចង់និយាយជាមួយអត់និយាយជាមួយទេមកហ្នឹងជាអាកប្បកិរិយាបែបណាចឹងញោមតើនៅបែបហ្នឹងទៀតកំលៀតគឺកាន់តែឆ្ងាយហ្នឹងចឹងចិត្តហ្នឹងដាក់នៅតែមួយយាយហើយចាំមើលដល់ទៅមកវិញដឹងតែអប់រំបានឬមិនបានយ៉ាងណាមិនដឹងអញ្ចឹងអាត្មាលើកជាឧទាហរណ៍ជាក់ស្ដែងនៅក្នុងសង្គមយើងមានច្រើនក្នុងសង្គមខ្មែរយើងហ្នឹងបង្កប្រាក់ទៅឲ្យនិយាយតាមមើលតែត្រូវប្រយ័ត្នប្រយែងចំពោះវិធីសាស្ត្រនៃការអប់រំរបស់ពួកគាត់ហើយពេលខ្លះគាត់លូកដៃច្រើនពេកយើងជាម្យ៉ាងជាកូនហើយគាត់នឹងជាកូនរបស់យើងនិយាយអីក៏និយាយមិនកើតមានគូសាជាករណីច្រើនណាស់ដែលរហូតដល់ធំឡើងញាតិញោមឲ្យនិយាយមើលហើយនៅក្នុងគូសាហ្នឹងនិយាយពុកម្ដាយនិយាយអីនិយាយតាកាត់មុខរហូតនិយាយអីនិយាយតាកាត់មុខហើយយើងគិតថាគាត់ជាម៉ែឪរបស់យើងយើងមិនហ៊ាននិយាយព្រោះគាត់មករារាំងរហូតស្ដីឲ្យខ្លាចបាបអីចឹងណាបន្តែត្រូវគិតញាតិញោមត្រូវបយលគាត់ឲ្យច្បាស់ពីរឿងហ្នឹងគាត់ជាម៉ែឪរបស់យើងប៉ុន្តែក្មេងៗហ្នឹងជាកូនរបស់យើងត្រូវបែងចែកឲ្យដាច់កូនរបស់យើងកូនរបស់យើងម៉ែឪរយើងអ្នកមានគុណជាម៉ែឪរម្នាក់មានគុណអញ្ចឹងពេលខ្លះលោកកន្លែងខ្លះលោកល្អក៏លោកទៅតែលោកមិនល្អញាតិញោមត្រូវរារាំងពីព្រោះហេតុអីព្រោះអាត្មាសិក្សាទៅលើជំងឺផ្សេងផ្សេងតើតោងនឹង CD ODD អីផ្សេងផ្សេងអាកប្បកិរិយាក្មេងកាចក្មេងចលឹះបើសក្មេងស្អីផ្សេងផ្សេងហ្នឹងវាតើតោងជាមួយនឹងការអប់រំរបស់គ្រូសាស្ត្រហ្នឹងឯងហើយឃើញក្នុងសង្គមហ្នឹងច្រើនណាស់ធំទៅនិយាយស្ដាប់ទេតាមរយៈយាយតាកាន់ជើងហ្នឹងឯងហ្នឹងតកតងជាមួយនឹងការអប់រំហើយជាមួយនឹងបនពីអតីតជាតិផងប៉ុន្តែកុំឲ្យគិតតែបនត្រមើបច្ចុប្បន្នហ្នឹងជាយើងអស់ទីផុតតាមកើតទេអាហ្នឹងយើងដឹងហើយថាវិកម្មរបស់យើងត្រឹងមិនវាទៅមិនរួចទទួលស្គាល់ទៅហើយហ្នឹងតទៀតតកតងនឹងអបាយមុខបាយមុខហ្នឹងគឺមាន5
ចឹងក៏ពុកម្ដាយហ្នឹងក៏ត្រូវបង្រៀនកូនឲ្យគេចពីចំណុចទាំងអស់ហ្នឹងហ្នឹងឯងស្រីស្រាលបែងតែគប់បាបប្រមិតជិលច្អោះហ្នឹងឯងត្រូវរៀនគាត់ពុកម្ដាយហ្នឹងត្រូវឲ្យគាត់គេចទាំងអស់ហ្នឹងហើយដើម្បីគេចទាំងអស់ហ្នឹងវាតើតែខ្លួនឯងធ្វើជាគំរូដែរព្រោះខ្លួនឯងធ្វើមិនបានក៏កូនងាយស្រាប់ដែរអញ្ចឹងគេចអាបាយមុខទាំង4ហ្នឹងបានធ្វើឲ្យកូននឹងមានភាពល្អប្រសើរបើធ្លាក់ចូលក្នុងចំណុចហ្នឹងគឺពិបាកហើយជាពិសេសបើនាំឲ្យគាត់មានសិលបានក៏មានតែមានសិលកាន់តែល្អទៅក្នុងជីវិតរបស់កូននឹងកាន់តែប្រសើរហើយនន្តិសោតហ្នឹងអាម៉ាមិនសំដែងអីទេហ្នឹងចឹងចឹងចំពោះកូនទាំង3ហ្នឹងមានពាក្យកាបណាក្រុមង៉ុយក៏តូលតំណាងរបស់ក្រុមង៉ុយក៏តូលថាអវជេតអាត្មាសូមអានតំណាងក្រុមង៉ុយបន្តិចណាតន់ចាប់ឯងអវជេតបុតខូចបំផុតតាំងពីក្មេងប្រព្រឹត្តត្រូវផ្សេងផ្សេងបើលែងអវ័យស្ដីមិនស្ដាប់នឹងស្ដាយជាតិកំណើតល្ងងស្លុតស្លើតល្ងងស្លុតស្លើតដល់ចាស់ស្លាប់ត្រឹមត្រូវមិនសូវស្ដាប់ព្រួយគេប្រាប់ទាំងយប់ថ្ងៃម៉ែឪមានកូនម៉ែឪមានគុណណាស់មិនសំពះខ្មាស់អៀនដៃបើអ្នកក្រៅដតីវិស័យសោះសំពះបាទឆ្លើយបាទចាស់ចាខ្ញុំរៀបរំទុំនឹងសណ្ដានម៉ែឪឯងក្នុងឋានហ៊ានឆ្លើយអីអញអើអាឆ្លើយម៉ែឪខ្លួនឯងណាកូនអវជាតិចេតបុត្រកូនទី2អនុចេតបុត្រស្លូតបំផុតសំណុកប្រែប្រកបការប្រសើរដែលដើរតែតាមលំអានឪប្រដៅទទួលយកចេះលៃលោកស្ដាប់ខុសត្រូវស្រណុកញាក់ធ្លាក់ផ្លូវមិនសូវភ្លេចដំបូលមានហ្នឹងហើយចឹងគឺស្រួលបណ្ដៅទី3អតិចេតបុត្រល្អបរិសុទ្ធស្គាល់សិលទាននាំឪទៅព្រះនិព្វានឈានទៅរកកន្លែងសុខចេះលើសគេដរាបជឿបនបាបប្រែតរក់មិនល្មោកម៉ូតលីមុភ័យនឹងភពសង្សារនេះគឺដើមបាលីបទទាំង3បែបកិរិយាស្រឡាញ់ណាស់ស្រឡាញ់ណាស្អប់ណាតាមសញ្ញាចូលចិត្តចុះអវៈធ្លាក់ផ្លូវក្រោមប្រព្រឹត្តព្រមតែផ្លូវខុសអតិជាតិមេរយាទខ្ពស់អនុនោះយ៉ាងកណ្ដាលអតិ1រយមាន100អតិ100មាន1គួរតែស្ទួយដាក់លើក្បាលអវៈគឺស្រាប់ស្រាលត្រអាលយកតែ2យ៉ាងអតិជាតិកំណើតកំណត់កើតពីកសាងកុសលតម្កល់ខាងសំណាងកើតពីកំណត់អនុអានាងអើយខ្លួនធំហើយឲ្យចេះគិតចេះកាញ់ស្គាល់ឆ្ងាយចិត្តប្រព្រឹត្តយកតែខាងត្រូវ
រៀនរិះរកទ្រព្យធនយកប្រពន្ធមើលធនឪធនថោកជ្រកខុសផ្លូវអ្នកកុំទៅខ្លាចបន្លាផ្លូវវាកំបោះបង់ផ្លូវត្រង់កុំយាត្រាឈានឈរពិចារណាឆ្កាឲ្យស្អាតសឹមដើរទៅនេះជាច្បាប់របស់ក្រុមងយអញ្ចឹងដូច្នេះតើតើយើងនឹងអាត្មាបង្ហាញពីរបៀបចិញ្ចឹមកូនខ្លះតាមបែបគេស្រាវជ្រាវឃើញនៅលើពិភពលោកហ្នឹងហើយជាពិសេសច្បាប់ឯកសារភាសាបារាំងក៏យកអាទ្រឹស្ដីហ្នឹងទៅអនុវត្តច្រើនដែររបៀបចិញ្ចឹមកូននៅក្នុងលោកនេះគេសង្កេតឃើញចំពោះពុកម្ដាយហ្នឹងមានការចិញ្ចឹមកូន4ប្រភេទញាតិញោមមើលខ្លួនឯងចូលនៅក្នុងមួយណាញាតិញោមណាចេះអង់គ្លេសមើលទៅមួយណាញាតិញោមទី1ហ្នឹងគឺ permissive permissive ហ្នឹងគឺចិញ្ចឹមបើយើងនិយាយតាមខ្មែរពាក្យ permissive ហ្នឹងវាតកតងនឹងកម្មកិរិយាចលឹះបើក៏ប៉ុន្តែនៅក្នុងលក្ខណៈនៃការចិញ្ចឹមកូនបែបមេដាហ្នឹងអង់គ្លេសថា you are the boss the boss ហ្នឹងហើយអ្នកគឺជាច្បាយនេះហើយការចិញ្ចឹមកូនបែបហ្នឹងគឺមិនសូវមានច្បាប់ទម្លាប់អីច្រើនទេនៅក្នុងគ្រួសារហ្នឹងកូនណាហើយការរំពឹងខ្ពស់ទៅលើកូនហ្នឹងក៏មិនសូវមានដែរហើយតែងតែលើកលែងឲ្យកូនច្រើនរឿងកូនធ្វើខុសមិនសូវមានការស្ដីអប់រំពីព្រោះគាត់អត់មានច្បាប់ទម្លាប់ក្នុងក្រុមគ្រួសារទេអញ្ចឹងកូនធ្វើអីក៏ធ្វើទៅតែងតែមានករណី accepting ទៅកាន់កូននឹងជារឿយរឿយហ្នឹងហើយលើកលែងចំពោះកូនណាធ្វើខុសអីវានៅក្មេងដូចស្មានលើកខាងដើមនិយាយមកនិយាយតាអញ្ចឹងគាត់ធ្វើរបស់ហ្នឹងធ្វើខុសដល់ម្ដាយពុកមកនិយាយថាថ្ងៃទៅប្រកាន់អីក្មេងតែប៉ុណ្ណោះអត់ពុតទេណាឃើញខុសក្មេងតែប៉ុណ្ណោះឯងក្មេងតែប៉ុណ្ណោះឯងកុំប្រកាន់គាត់អីក្មេងតែអញ្ចឹងកូនឯងពីក្មេងក៏អញ្ចឹងដែរឃើញទេតែអញ្ចឹងឪពុកម្ដាយឮប៉ុណ្ណឹងឮយាយតាឮម្ដាយរបស់ខ្លួនឯងពុករបស់ខ្លួនឯងនិយាយអញ្ចឹងអញពីក្មេងអញ្ចឹងដែរលែងខ្វល់ក្មេងវាអញ្ចឹងចាំឲ្យវាធំបន្តិចហើយវាដឹងខ្លួនដែរហើយតើសកម្មភាពដែលលើកលែងរឿយរឿយធ្វើអីក៏លើកលែងធ្វើអីក៏លើកលែងយូរយូរទៅកូន
គាត់មានអំណោតគិតថាខ្លួនគាត់មិនខុសរឿងប៉ុណ្ណឹងអត់បញ្ហារហូតដល់គាត់បង្ករឿងពីតូចតូចរហូតដល់ធំគាត់នៅតែមានគំនិតថាម៉ែអើអញលើកលែងប៉ុណ្ណឹងអត់អីអានិយាយអញ្ចឹងមានថាអូស្អីក៏ត្រូវស្ដីបន្ទោសគ្រប់រឿងហើយប៉ុន្តែគឺអ្វីដែលជាកំហុសដែលយើងគិតថាវាមិនត្រឹមត្រូវត្រូវឆាប់អប់រំឆាប់ទូន្មានកុំបណ្ដោយរឿងហ្នឹងគ្រប់គ្រងគាត់យើងអាចនិយាយជាការលើកទឹកចិត្តគាត់តែទន្ទឹមនឹងការលើកទឹកចិត្តឧទាហរណ៍គាត់ធ្វើខុសអីមួយថាឧទាហរណ៍ថាឲ្យលាងចានគាត់ធ្វើចាននឹងបែកអញ្ចឹងទៅយើងមិនទៅស្ដីមុខទៅផ្ទះពីរបីកំភ្លៀងអីទេប៉ុន្តែយើងថាអូកូនឯងលាងល្អហើយប៉ុន្តែឲ្យប្រយ័ត្នបន្តិចរបៀបកាន់ចានគេត្រូវកាន់បែបនេះកាន់ចែកបានវាអត់បែកដោះដោះបែបនេះបានវាស្អាតដោះអញ្ចឹងវានៅក្រិចឃើញទេកន្លែងហ្នឹងមានជាលក្ខណៈហាក់បីដូចជាស្ដីបន្ទោសប៉ុន្តែពាក្យហ្នឹងវាទៅជាពាក្យអប់រំទៅវិញហើយបើយើងដាក់ភ្លាមស្រាប់ឲ្យជេរម្រាយកូនចៃចំហ្នឹងជេរចំដល់ខ្លួនឯងហ្នឹងហើយខ្លួនឯងអ្នកបកកើតហ្នឹងហើយពាក្យហ្នឹងវាចេះហ្នឹងហើយចេះមកពីណាចេះមកពីយើងម៉ែអ្នកជេរហ្នឹងឯងមួយទៀតហ្នឹងឯងថ្មាក៏លើកខ្លះៗទៅញាតិញោមមើលពាក្យអង់គ្លេសក្នុងហ្នឹងខ្លះទៅថ្មាមិនជាអ្នកចេះអង់គ្លេសអីច្រើនប្រមាណទេតែធ្លាប់រៀនពីការរំផ្នែកការចំកូនឯហ្នឹងខ្លះទៅក៏អ្នកបានថ្មាមានកូនវិញញាតិញោមនិយាយថានិយាយដូចអ្នកមានកូនអញ្ចឹងពេលអ្នកមានកូនខ្លះនិយាយបានមហាថ្មានេះថ្មាមិនអួតអីទេប៉ុន្តែយ៉ាងនិយាយថាពេលខ្លះក៏គ្មានពេលវល់ជាមួយនឹងការងារទាំងអស់ហ្នឹងណាហើយថ្មាអ្នកអង្គុយមើលទេហើយអង្គុយរៀនទេអញ្ចឹងនិយាយហ្នឹងមិនមែននិយាយលក្ខណៈពិសោធន៍ផ្ទាល់ទេនិយាយតាមទ្រឹស្ដីទេហើយនឹងមើលឃើញតែប៉ុណ្្នឹងឯងចឹងគឺលក្ខណៈទី2គេហៅថា authoritative parenting style ចឹងរបៀបនៃការចិញ្ចឹមកូននេះគឺអត្ថន័យរួមគេថា let's talk about it let's talk about it ចឹងការរំពឹងរបស់គាត់ high expectations ការរំពឹងរបស់គាត់ខ្លាំងមែនតើចិញ្ចឹមកូននេះលក្ខណៈចិញ្ចឹមគឺការរំពឹងខ្ពស់ហ្នឹងហើយហើយមានការលើកឡើងពីច្បាប់ពីអីចឹងទៅត្រឹមត្រូវហ្នឹងចឹងការចិញ្ចឹមលក្ខណៈនេះគឺគេហៅថាមានស្តង់ដារមាន standard clear standard មានស្តង់ដារត្រឹមត្រូវ
នឹងគឺល្អការចាំបែបនេះគេហៅថាលក្ខណៈប្រជាធិបតេយ្យមានហេតុមានផលហើយញាតិញោមមើលទៅតើយើងមានហេតុផលដែរអត់ជាមនុស្សមានហេតុផលឬក៏ជាមនុស្សគ្មានហេតុផលហ្នឹងចាំការចាំលក្ខណៈបែបប្រជាធិបតេយ្យនេះគេរកឃើញថាជាការចិញ្ចឹមដែលល្អ Let's talk about it គឺលក្ខណៈបកគោនឹងខុសឬក៏គោនឹងធ្វើអីដែលវាមិនសមរម្យឬក៏មានបញ្ហាមានរឿងអីនៅក្នុងក្រុមគ្រួសារគឺយកមកពិភាក្សាគ្នាស្ដាប់ហេតុផលគោនគឺរួមដំណោះស្រាយទាំងអស់គ្នាមានការអប់រំហើយលក្ខណៈរបស់គ្រួសារហ្នឹងគឺមានការអប់រំល្អហើយស្ដាប់ហេតុផលពីកូនមិនមែនជាមនុស្សដាច់ការហ្នឹងអញ្ចឹងគឺលក្ខណៈបែបហ្នឹងគឺល្អនឹងការស្រាវជ្រាវមកឃើញថាការចាំកូនដែលមានហេតុផលនិងលក្ខណៈប្រជាធិបតេយ្យហ្នឹងល្អមិនមែនជាមនុស្សប្រាច់ការប៉ុន្តែមិនមែនកូននិយាយអីក៏ធ្វើតាមកូនទាំងអស់នោះទេមានហេតុផលចំណុចទី2គឺ authoritarian ការចាំបែបលក្ខណៈប្រើអំណាចលក្ខណៈប្រើអំណាចទៅតាមអារម្មណ៍របស់ខ្លួនឯងដាក់ពីនៃនឹងមានគ្រួសារខ្លះមូលក្តិចណូយ៉ាងមែនតើនៃរហូតដល់ឡើងទៅធ្វើគ្រូបង្រៀនអាត្មាកាលពីនៅក្មេងជួបអ្នកគ្រូមួយខឹងគាត់រហូតមកទល់ពេលឥឡូវហ្នឹងក៏ខឹងគាត់កាចនេះកាចហើយសួរថាគ្រូកុសលគេបរៀនអញ្ចឹងអត់ទៅគាត់នៅក្រោយម៉ោង2 3នាទីទៅដល់គាត់ចាប់លក្ខជាទាំងពីរមូលឡើងជើងហើបពីដីពីក្តៅគាត់ហើយអាត្មាទៅរៀនអ្នកបឋមចង្ការការងារផ្ទះអីផងទៅហើយមានកង់ណាជិះដើរកាត់វាលស្រែរត់ចង្ការធ្វើការងារអីហើយរត់ទៅបែកញើខាក់កាធាទៅមិនតាន់គាត់ចាប់មូលលក្ខជាថ្ងៃខ្លះក៏ក្តិចក៏ផ្លូវឆ្លើយចំនួនត្រូវក្តិចក៏ក៏ហោមក៏ផ្លូវខឹងគាត់មិនចប់ហ្នឹងអញ្ចឹងពេលខ្លះគឺទទួលអតិពលនៃឪពុកម្ដាយរបស់អ្នកគ្រូហ្នឹងគាត់ប្រហែលជាទទួលអតិពលអាត្មាគាត់នៅស្មានហ្នឹងជាងកាលជាការទទួលអតិពលអញ្ចឹងក៏មកបរៀនសិស្សអញ្ចឹងទៀតហើយក៏មានកូនគាត់ដឹងអ្មេចទៀតទៅអាត្មាមិនដឹងនិយាយអញ្ចឹងថ្ងៃលោកប៉ះពាល់អ្នកគ្រូកាចកាចអាត្មាគាត់នៅនិយាយថាពេលខ្លះអំពើឬក៏វិធីសាស្ត្រនេះការធ្វើអំពើកាចនេះមិនមែនធ្វើឲ្យគេដឹងគុណធ្វើឲ្យគេជួយចិត្តក្រានគេខ្លាចប៉ុណ្ណឹងតែអត់មានគេគ្រប់ហើយអំពើអាក្រក់នេះគេចាំមកជីវិតញាតិញោមធ្វើល្អក៏គេចាំមកជីវិតអាក្រក់ដែរគេហ្នឹងក៏គេចាំមកជីវិតដែរអញ្ចឹងញោមចង់ទទួលបែបណា power over ពុកម្ដាយនេះគឺថាច្បាប់ទម្លាប់មានហ្នឹងហើយធ្វើអីនេះក៏ពីអង្គវិញអង្គក្រោម because I said so អញ្ចឹង
រឿងហ្នឹងគាត់និយាយឲ្យថាអញ្ចឹងត្រូវតែធ្វើអញ្ចឹងត្រូវតែធ្វើអញ្ចឹងហេតុអីក៏ធ្វើមិនបានធ្វើមិនបានវៃធ្វើមិនបានជេរប្រមាថអីចឹងទៅកាមុខគេក៏ជេរកូនដែរមិនចូលទៅបដៅអប់រំនៅផ្ទះហ្នឹងចឹងជេរផ្អើលពេញភូមិអ្នកខ្លះហើយវៃកូនហ្នឹងវៃមិនស្ងាត់ស្ងាត់តែវៃឲ្យគេឃើញឲ្យគ្នាមិនខ្មាស់ហ្នឹងចឹងទៅតាមអារម្មណ៍របស់ខ្លួនហើយពីនៃដាក់នេះដាក់នោះហើយការរំពឹងមកគាត់ខ្ពស់ហ្នឹងចឹងអ្នកធ្វើមិនបានទេធ្វើមិនបានដោយគាត់ទេហើយរៀនអញ្ចឹងកូនរៀនប្រឹងរស់លុយឲ្យវារៀនរៀនបានបន្ទុល្អដាក់គំនាបកូនត្រូវចេះត្រូវចោះហើយសួរវាគាត់ការរៀនដឹងបានបន្ទុម៉ាក់ណែដូចវីដេអូមួយកំ្លែងរឿងអាហ្វ្រិកកាំងនោះឈ្មោះពួកកៅពួកម៉ៅពួកម៉ៅនោះហ្នឹងហើយអត់ពិនិត្យស្រុះបុលក្នុងញាតិញោមមកឃើញវីដេអូកំ្លែងហ្នឹងប៉ុន្តែជាវីដេអូអប់រំហ្នឹងហើយគាត់រើសបានกระดาษហ្នឹងមកគាត់ឃើញបន្ទុកធ្លាក់បន្ទុកហ្នឹងវាអត់ល្អគាត់អត់បានមើលឲ្យអស់ហើយមើលតែលទ្ធផលបន្ទុកហ្នឹងគាត់ហៅក្មួយហ្នឹងមកស្ដីឲ្យថាអញអត់ឲ្យនាងឯងធ្វើអីទេមួយថ្ងៃមួយថ្ងៃឲ្យតែរៀនទេហេតុអីក៏បានបន្ទុកយ៉ាំយ៉ាំហ្នឹងស្ដីឲ្យក្មួយហ្នឹងមាត់មិនក៏អត់មាត់ចអល់មុខឲ្យលុតជង្គង់នៅមុខគាត់នឹងចឹងដល់តែមានបិទ្ធភ័ក្រសាច់ញាតិគេមកគេប្រាប់ហៅមកមើលអញខំចំណាយលុយឲ្យគេរៀនតែរៀនបន្ទុកមិនល្អរៀនធ្លាក់មកគេជួយឆែកមើលទៅបន្ទុករបស់គាត់កាលពីគាត់នៅរៀនមិនបន្ទុករបស់ក្មួយណាក្មួយរៀនបានបន្ទុកល្អគេគាត់ច្រឡំกระดาษហាងការគាត់នៅរៀនពេលខ្លះគាត់អត់យល់ណាថាការខ្លួនគាត់រៀនបានបានបន្ទុកល្អប៉ុណ្ណាហ្នឹងចឹងអញ្ចឹងបែបនេះគឺมันល្អទេប្រើអំណាចផ្ដាច់ការហិង្សាបណ្ដៃរហូតអញ្ចឹងការចាំបែបនេះក៏มันល្អដែរហើយមួយទៀត uninvolved ហ្នឹងចឹងនឹងការចាំបែបនេះគឺមានពេលវេលាតិចណាជាមួយនឹងកូន you areon your own ហ្នឹងហើយ and interested អញ្ចឹងការចាំហ្នឹងក៏មិនល្អដែរនឹងការរកឃើញមកគេហ្នឹងការចាំកូនបែបហ្នឹងក៏មិនល្អដែរអត់ខ្វល់ដេកណាដេកស៊ីញ៉ាំស៊ីចុកឯណាក៏បានក៏ទៅមិនខ្វល់ចង់ទៅដើរលេងណាក៏ទៅរៀនក៏រៀនមិនរៀនក៏អត់ទុកម៉ានបានក៏បានធ្លាក់ក៏ធ្លាក់ចោលក៏ចោលມັນខ្វល់នេះហើយបាននៅក្មេងប៉ុណ្ណឹងដល់ធំតិចទៀតប្រើពាក្យមួយថាអើយធំហើយមិនចេះគិតអត់ទៅណាទៅនេះពាក្យទាំងអស់ហ្នឹងឯងទាំងអស់ហ្នឹងគឺលទ្ធផលដែលទទួលបានគឺអត់ល្អទេញាតិញោមគឺ absent មិនមានវត្តមានរបស់ពុកម្ដាយនៅភ្ជាប់ខ្លួនជាមួយនឹងពួកគាត់នឹងអាចធ្វើឲ្យកូននឹងទៅជាមនុស្សបាត់សង្គមទៅជាមនុស្សមិនល្អផ្សេងផ្សេងដោយសារខ្វះពេលវេលាឬក៏បណ្ដោយឲ្យគាត់ធ្វើអីតាមចិត្តរបស់គាត់មិនខ្វល់ត
ៅណាទៅអ្នកខ្លះអញ្ចឹងមែនការបានឲ្យបកាឲ្យយាយអេតផែនដីហ្នឹងតាມັນខ្វល់ធ្វើអីធ្វើហើយស៊ីបានស៊ីណាស់នឹងអញ្ចឹងអញ្ចឹងមានច្រើនប្រភេទអញ្ចឹងសរុបមកទាំងអស់ហ្នឹងមានតែមួយទេដែលល្អគឺនេះឯងណាអឺ authoritative parenting style នឹងដាក់ដាក់ដែលល្អជាងគេនោះជាងការត្រាវជ្រាវរបស់គេណានេះអាត្មាលើកជារបៀបចាំកូនដែលមាននៅក្នុងពិភពលោកដែលគេឃើញថាមាន4ហ្នឹងមកអញ្ញាតញោមពិចារណាមើលតើញោមចូលក្នុងលក្ខណៈម្ដាយពុកបែបណាចាណាទៅចង់បានបែបណាយកមួយហ្នឹងទៅហើយឃើញខុសកែទៅតែគ្រូនិយាយត្រូវចំចំអើហ្នឹងចាំមិនញោមឯងចំខ្លះពីញោមសួយទេអាត្មាបានមើលជាមួយឪពុកគេអីដូចគេគួងហែងចឹងណាលោកចាគ្រូ
គឺស្រែកលូនឡាផ្អើផ្ទះអីចឹងចង់ឲ្យតែខ្ញុំកណាហ្នឹងនៅតែជាមួយគេអញ្ចឹងទៅពេលណាដែលខ្ញុំកណានៅផ្ទះហ្នឹងដូច្នេះពេលដែលខ្ញុំកណានៅផ្ទះហ្នឹងអត់អាចធ្វើអីបានទេត្រូវតែនៅជាមួយគេលេងជាមួយគេអញ្ចឹងទៅហើយអញ្ចឹងក្នុងផ្ទះហ្នឹងគេដាក់កំហុសខ្ញុំកណាគ្រប់គ្នាហើយខ្ញុំកណាយល់ពីមិនឃើញថាកូនហ្នឹងគ្រាមានបញ្ហាអញ្ចឹងអូចាស់គ្រូអញ្ចឹងសូមអរវ៉ាន់លោកចាស់គ្រូហើយខ្ញុំយេតអស់មានយោបល់អីខ្លះសូមជួយស្ដល់ខ្ញុំផងហ្នឹងហើយតាញាតញោមដែលធ្លាប់មានបបិសោតចឹងទេជួបកូនចឹងអីបបិសោតអប់រំគាត់បានឯងចូលរួមទៅមកព្រោះមិនដើម្បីឲ្យល្អតែអត់កូនណាចូលមានបាត់ពីអត់ពីបាត់ពីសាររឿងចាំកូនសោះមកញាតញោមពុកម្ដាយទាំងឡាយក្នុងក្រុមជួយបិទផងព្រោះម៉េចញាតញោមចេញបាល់តិចមកជំរាបសួរអ្នកបងកូនអ្នកបងយូរប៉ុន្មានឆ្នាំអ្នកបងហេឡូសិនមកការជួបអាយុ3ឆ្នាំបងអាយុគ្នានេះក្មេងណាស់អ្នកបងអីចេះតែឫថាការអប់រំកូននឹងដូចជាអត់សំតែអ្នកបងអាចទៅពុតពេនគាត់ឲ្យបានដូចចិត្តអ្នកបងព្រៀងទេធម្មតាក្មេងមានតែតូចមានអធិស្ឡាញ់ចរិតវាចឹងវាជាធម្មតាពួកក្មេងអ្នកបងគាត់តែមានអាយុតិចណាស់សំបីតើកូននឹងខ្ញុំនឹងអាយុជាង10ឆ្នាំផងនៅពុតពេននៅមិនទាន់ស្ដាប់នៅរឿងនោះគាត់ថាគាត់ជក់លេងអីគាត់នៅតែលេងនឹងជួយចិត្តតែវិស្បុកហ្គេមអីចឹងណាបងខ្ញុំចិត្តពុតជាសំសឹមសំសឹមមិនអាចទៅបខំបានទេចរិតនៅក្មេងចឹងណាបងតើយើងក៏ព្យាយាមប្រើនៅអតចរិតរបស់យើងធ្វើកាច់ខ្លះឆ្លត់ខ្លះធ្វើល្អខ្លះដើម្បីឲ្យគាត់បានយល់ណាបងហើយនេះតាមអធិស្ស្រ័យរបស់មនុស្សវាមិនដូចគ្នាទេការអប់រំកូននោះអ្នកបងដោយតាមខ្ញុំអប់រំកូនខ្ញុំអប់រំតាំងពីថាពីអាយុវ័យគាត់អាយុ3ឆ្នាំ5ឆ្នាំឡើងទៅគឺធ្វើសន្សំសន្សំខ្លះក៏ប្រើវិធីកដៅទៅគាត់អត់ស្ដាប់ខ្លះក៏ធ្វើវិធី slow ចឹងទៅគាត់ក្មេងខ្លះគាត់ចូលចិត្តយើងប្រើពាក្យអានលហើមពាក្យល្អចឹងណាគាត់ថាយើងប្រើវិធីកាចគាត់អត់ចូលចិត្តយើងគាត់ស្អប់យើងណាបងហ្នឹងហើយវាអធិស្ឋានរបស់ក្មេងទាំងអស់វាអត់ដូចគ្នាទេការដែលខ្ញុំបានសិក្សាបានបប្រតិបត្តិជីវិតប្រចាំថ្ងៃមកអូខ្លះអូចូលចិត្តពាក្យលោមលោមផ្អែមលហើមចឹងណាបងខ្លះអត់ទេដល់រៀងកាយបន្តិចដែរហ្នឹងតាយើងមានវិធីចិត្តសាស្ត្រហ្នឹងអីធ្វើដែលថា
កាចខ្លះស្លូតខ្លះចង់ដឹងចរិតរបស់ពួកគាត់មើលតើវាយ៉ាងម៉េចដល់ពេលនេះទៅខ្លះទៅយើងកាចខ្លាំងពេកគាត់រត់ចោលផ្ទះក៏មានដែរវាទៅដល់ផងសម្ដែងការកាចទៅយើងប្រើវិធីស្លូតទៅគាត់ស្ដាប់គាត់តាមណាបងចូលចិត្តតិចចូលចិត្តផ្អែមចូលចិត្តការលួងលោមចូលចិត្តការស្រឡាញ់នឹងថ្នាក់ថ្នមពីយើងណាបងចឹងកណាក៏មានពីអីច្រើនណែកណាមិនសូវគេសូវចេញនិយាយទេតែការអប់រំកណាមានដល់អញ្ចឹងទេកណាក៏សូមមានយោបល់ប៉ុណ្ណឹងទេហើយបើសិនជាមានមិត្តភក្តិណាមានយោបល់ដែរពិសេសជាងហ្នឹងក៏សូមអញ្ជើញចាសូមនមស្ការលាសូមគ្រប់លាទៀតចាអរគុណអូនបងប្អូនហើយមិនសុំវត្តទេចាស់ពីបងអរគុណអូនណាស់ខ្ញុំដល់តែទៀតមិនដែរមានអត់លក្ខខណ្ឌអីជួយបង្ហាញតិចមកយល់ថាម៉េចគិតថាល្អFacebook មែនខមមិនឯងសេជួយស្ដាប់ពេលក្រោយគ្នានៅតូនមិនបដៅអាចមិនអាចបដៅពេកទេហ្នឹងហើយពួកថ្មអត់បាត់ពិសោធន៍ចឹងញាតិញោមចឹងហើយពេលខ្លះនិយាយទៅវាអាចថាខ្វះខាតច្រើនលើបទពិសោធន៍ចិញ្ចឹមកូននឹងឯងប៉ុន្តែចាំបាននិយាយលក្ខណៈទូទៅចំពោះកូននឹងវាអាចមានអកប្បកិរិយាមិនល្អខ្លះតាមស្ដាប់ញោមមកបើចូលមួយទៀតបើតាមបែបចិត្តសាស្ត្រហ្នឹងគេហៅជំងឺក្មេងបញ្ហាហ្នឹងមិនជំងឺលក្ខណៈ ODD មួយទៀត CD ឬក៏ ODD ODD ហ្នឹងមួយ CD ហ្នឹងតើតើនឹងក្មេងរពឹសពឹសហ្មងហើយសាលាឯកជនមួយចំនួនឬក៏នៅបរទេសគេមានសាលាសម្រាប់special class សម្រាប់ក្មេងដែលរពឹសអុកឡុកគេរៀនអកាតំងនឹងក្មេងហ្នឹងក៏ត្រូវការអប់រំបែបចិត្តសាស្ត្រហើយអានឹងក៏តើតងម្ដាយពុកម្ដាយបដោយរពឹសមែនតើខ្ញុំអប់រំទូមានដូចខ្ញុំថាមកអញ្ចឹងហ្នឹងក្មេងពឹសខ្លះក្មេងភាគច្រើនសិលពឹសហ្នឹងឯងប៉ុន្តែមួយរពឹសមែនតើតំងណាហើយមែនលពឹសម្នាក់ឯងទៅក្នុងថ្នាក់ឆាវឆាវគេតែមកហ្នឹងតកតងហ្នឹងក្មេងលពឹសហើយមួយទៀតតកតងហ្នឹងក្មេងអកប្បកិរិយា
អបដាប់អឺឆ្លោះប្រកែកខោខើឆាប់ខឹងបង្ហាញពីអារម្មណ៍ឆាប់ខឹងក្រោតឆ្លោះប្រកែកគេនិយាយអត់ស្ដាប់អាហ្នឹងតើតោងពួក OCD OCD ហ្នឹងអង់គ្លេសថាកកាត់របស់អង់គ្លេសថា oppositional defense disorder ចាំនឹងអាចចូលលក្ខណៈនឹងឬក៏អត់ដល់ខ្ញុំនឹងគេមិនទៀតគាត់ជាក្មេងឆាប់ខឹងច្រើនដែរអត់ហើយកម្មកិរិយារបស់គាត់ហ្នឹងសារឆ្លុះបកកែកមួយបងប្អូនឬក៏ជាមួយពុកម្ដាយហ្នឹងមានច្រើនអត់ដល់ខ្ញុំនិយាយទៅគាត់ជាប្រឆាំងអញ្ចឹងច្រើនអាហ្នឹងគឺចូលបាត់កម្មកិរិយាហើយកតាដែលបង្កហ្នឹងវាអាចមកពីអឺឧបករណ៍ដែរហ្នឹងហៅថាកតាជីវសាស្ត្រមូលហេតុដែលនាំឲ្យបញ្ហាក្មេងមានកម្មកិរិយាទាំងអស់ហ្នឹងទៅជាកោងកាយទៅនិយាយអត់ស្ដាប់ឬជាដើមហ្នឹងចេះប្រឆាំងជាមួយយើងអីចឹងណាប្រឆាំងមួយឧបករណ៍ដែរអីចឹងទៅអាចកតាជីវសាស្ត្រហ្នឹងគឺក្មេងហ្នឹងវាមានប្រព័ន្ធពីប្រវត្តិរបស់ពុកម្ដាយមានបញ្ហាហ្នឹងមកឬក៏ដូចជាពុកម្ដាយគាត់មានបញ្ហាផ្លូវចិត្តពុកម្ដាយខ្លះឆ្លោះគ្នារហូតមានគ្រួសារខ្លះម្ដាយ depression ឪពុកបាយ bipolar ឬក៏ depression ទាំងពីរឬក៏ម្ដាយ anxiety ឪពុក depression អញ្ចឹងក៏មានចឹងហើយកត្តាទាំងអស់ហ្នឹងក៏អាចពីក្លាសកម្មភាពដែលមិនត្រូវគ្នាកម្មភាពនៃការឆ្លោះគ្នារបស់ពុកម្ដាយក៏អាចជះឥទ្ធិពលទៅដល់កូនដែលបញ្ចេញសកម្មភាពជំងឺចង្អាងចឹងដែរនេះស្មារតីគាត់លើកនៃទូទៅហ្នឹងហើយញោមពិចារណាទៅតកតងនឹងមូលហេតុខ្លះឬក៏តកតងនឹងការប្រើប្រាស់គ្រឿងញៀនអីផ្សេងផ្សេងរបស់ពុកម្ដាយជាតិញៀនឬគ្រឿងស្រវឹងអីចឹងទៅមិនជាមូលហេតុហើយតកតងនឹងកតាទី2ថាកតាចិត្តសាស្ត្រកតាចិត្តសាស្ត្រហ្នឹងគឺតកតងជាមួយនឹងឧបម្ដាយគឺញោមឬក៏ឧបម្ដាយទូទៅហ្នឹងតំណាក់តំណងមិនសូវល្អជាមួយនឹងកូនហ្នឹងឯងតំណាក់តំណងរវាងកូននិងម្ដាយឬក៏កូននិងឪពុកនិយាយទៅយើងបញ្ហាជាមួយអ្នកណាគឺយើងសង្កេតមើលពីតំណាក់តំណងហេតុអីបានជាគាត់ជាតែមានបញ្ហាយើងមើលពីតំណាក់តំណងគាត់ជាមួយយើងទៅស្និទ្ធប៉ុណាតំណាក់តំណងជាមួយបងប្អូនគាត់មានតំណាក់តំណងល្អប៉ុណាតំណាក់តំណងជាមួយឪពុកគាត់ល្អប៉ុណាហេតុអីបានមិនដែរនិយាយស្ដាប់ឪពុកនិយាយអត់ស្ដាប់មកពីតំណាក់តំណងឪពុកនិងម្ដាយមកពីតំណាក់តំណងកូនចាំនិយាយកូនម្នាក់តំណាក់តំណងខុសគ្នាញញុំមានកូនខ្លះតំណាក់តំណងល្អមួយម្ដាយឪពុកនិយាយកូនអត់ស្ដាប់កូនមួយទៀតគាត់តំណាក់តំណងល្អមួយឪពុកតែជាមួយនឹងម្ដាយរៀងរាលដូច្នេះឪពុកនិយាយស្ដាប់តែម្ដាយនិយាយកូនអត់ស្ដាប់មួយទៀតជាមួយបងប្អូនតំណាក់តំណងមួយបងប្អូនអត់សូវនិយាយគ្នាកັບកិច្ចការតំណាក់តំណងគ្នានឹងអត់សូវល្អដូច្នេះកូននឹងនៅពេលដែលបងប្អូននិយាយក៏គាត់អត់សូវស្ដាប់
ចឹងយើងអាចមើលសង្កេតពីតំណាក់តំណងរបស់គាត់ជាមួយនឹងយើងតើល្អបានប៉ុណ្ណាចឹងយើងមើលពីតំណាក់តំណងអាចបញ្ហាតំណាក់តំណងរបស់យើងយើងថាអត់សូវមានពេលវេលាគ្រប់គ្រាន់អាហ្នឹងក៏ជាកំហុសរបស់យើងដែរហើយយើងថាជួបប្រសិននៅតែជាមួយគាត់ក៏យើងគ្មានពេលណាទៅអង្គុយនៅមួយគាត់រហូតយើងមានពេលណារស់ស៊ីនឹងចឹងចឹងយើងមានឱកាសពយល់ហើយប៉ុន្តែដល់តែពុកបដាយដៃអញ្ចឹងវាមានតំណាក់តំណងអញ្ចឹងតំណាក់តំណងមួយយើងផ្សេងតំណាក់តំណងមួយពុកផ្សេងតំណាក់តំណងមួយបងប្អូនផ្សេងអញ្ចឹងបានអាកប្បកិរិយាញោមសួរថាញោមនៅអត់អីតែញោមអត់នៅវាមានរឿងផ្សេងមួយទៀតឆ្ងាយចង្ងាអញ្ចឹងអញ្ចឹងប្រកបជាតំណាក់តំណងតំណាក់តំណងញោមឧទាហរណ៍ពីកូនញោមមានប្តីប្រពន្ធពីរនាក់កូនពីរនាក់តំណាងញោមដូចរូបកូរ៉េមួយចឹងអញ្ចឹងយើងមើលពីផ្ទៃកលារបស់កូរ៉េទាំង4ជ្រុងហ្នឹងតើមានជ្រុងណាដែលដាច់ចន្លោះគោះជារង្វង់រូបកូរ៉េមួយមកពីចន្លោះត្រង់ណាខ្វះខាតត្រង់ណាអញ្ចឹងប្រហែលជាមានណាព្រោះពពុទ្ធសំដែងហើយនិយាយធម្មមានហេតុតបពវិញអ្វីៗក្នុងលោកហ្នឹងវាសិតតែមានហេតុផលតំណាងតំណងគ្នាទាំងអស់ដូច្នេះយើងមើលពីតំណាក់តំណងវិញយើងល្អជាមួយនឹងឪពុកល្អឬអត់ជាមួយនឹងបងល្អដែរឬអត់ហើយរវាងបងនិងឪពុកហ្នឹងការអប់រំជាមួយនឹងកូនពៅហ្នឹងយ៉ាងដូចម្ដេចហើយយើងដូចម្ដេចអញ្ចឹងធ្វើឲ្យអ្នកទាំងអស់គ្នាហ្នឹងឲ្យស្របគ្នាទៅទាំង4ហ្នឹងហើយទាំង4ហ្នឹងឲ្យ connect គ្នាស្រួលមកអញ្ចឹង system ទាំងអស់ហ្នឹងគឺដំណើរការរបស់គ្រួសារprocess របស់គ្រួសារហ្នឹងនឹងអាចប្រសើរនឹងឲ្យយើងមើលពីតំណែងតំណងទាំង4ហ្នឹងតើវាខ្វះចន្លោះត្រង់ណាយើងមានតែយើងល្អម្នាក់ក៏អត់គ្រប់គ្រាន់ដែរញាតិញោមម្ដាយល្អបំផុតតែបើពុកមានបញ្ហាក៏អាចជាឥទ្ធិពលដែរអញ្ចឹងណាអញ្ចឹងតើយើងមើលពីតំណែងតំណងគ្នារវាងមនុស្សនៅក្នុងគ្រួសារហ្នឹងមនុស្សនៅក្នុងគ្រួសារសុទ្ធតែមានឥទ្ធិពលទៅលើមនុស្សក្នុងក្រុមគ្រួសារនោះទាំងអស់ចង្អាយអាត្មាដោះស្រាយរឿងនឹងមួយញាតិញោមត្រូវសម្លឹងខ្លួនឯងថាយើងម្នាក់ឯងមិនអាចគ្រប់គ្រាន់ទេអញ្ចឹងត្រូវប្រាប់ពីបងប្រាប់ពីប្តីរបស់ញោមឲ្យមានតំណែងតំណងល្អហើយញោមក៏តំណែងតំណងល្អនឹងនិយាយគ្នាបានត្រឹមត្រូវទៅកុំឲ្យញោមដាក់អញ្ចេះដល់ប្តីញោមដាក់អញ្ចោះគោលការណ៍វាខុសគ្នាណាញោមខ្លាំងប្រាប់ទៅពុកទុនជ្រាយដូច្នេះអញ្ចឹងវាបញ្ហាតើខ្លាំងខ្លាំងអស់គ្នាចាំបានយងគ្នារួចនឹងអញ្ចឹងហ្នឹងហើយនឹងមានកតាតើតើនឹងកតាចិត្តសាស្ត្រនឹងមើលពីតំណែងតំណងហ្នឹងឯងហើយនឹងកតាសង្គមអីទៅទៀតមកតាមជុំវិញនឹងមានអីខ្លះមានក្មេងឬក៏មានអីខ្លះនៅក្នុងជុំវិញរបស់ក្មេងនឹងមានអីខ្លះទៀតយើងមើលច្រើនទៀតតែលើនេះយើងថ្មឲ្យសង្កេតមើលទៅតំណែងតំណងរវាងញោមនិងហ្វាមីញោមហើយនឹងកូនច្បងរបស់ញោមអញ្ចឹងតែ
ប៉ណ្ណឹងណាញោមណាចម្លើយខ្លីកណាអរគុណបាទកំតងអាចចេញរួចពេលចាប់ពីមកថ្ងៃយើងមានថាខ្ញុំកណាដែលយល់ពីគេហើយស្វាមីគាត់នៅមិនទទួលស្គាល់ថាកូននោះមានបញ្ហាចាស់នេះចាប់ណាស់គាត់គាត់ស្នាមជាជាបញ្ជូនគាត់ប៉ុន្តែគាត់បបបាក់ដែរចាស់នោះព្រមក្វេងបដៅចាស់ក៏មិនស្រួលដែរទីចាស់ហើយក៏អមព្រមចាស់គូជាយើងបន្ថែមទៀតហ្នឹងហើយអញ្ចឹងតើឥឡូវហ្នឹងក៏ប៉ុណ្ណឹងចុះឆ្លើយសំណួរកញ្ញាប្រចាំហើយពេលវេលារបស់យើងក៏ឈានមកដល់ទីបញ្ចប់ដែរហើយហើយហ្នឹងហើយដំណោះស្រាយមួយគឺត្រូវការពេលវេលាមិនអាចព្រមព្រៀងបានទេអញ្ចឹងហើយអញ្ចឹងក៏លើសលោះខ្វះខាតត្រង់ណាមិនសមរម្យសូមជាស្រ័យញាតិញោមទាំងអស់គ្នាចុងក្រោយសូមប្រគេននិងជូនបណ្ឌសូមអនុមោទនាស្វាគមន៍លីនិងចម្រើនពរលីអរគុណ